ប្តីចូលទៅព្រៃកាប់អស់កាប់វល្លិមកធ្វើបន់ឆ្លងអស់កម្លាំងពេកវាដេកលក់នៅក្នុងព្រៃទៅគេហៅថាផ្លឹកសម័យកាលនោះថាយមប្របាលនឹងដើរមើលមនុស្សផែនដីស្រុកមនុស្សនេះកន្លែងគេឲ្យកើតមកគឺកន្លែងអាចមានសិទ្ធិសេរីភាពកសាងបុណ្យគឺជាមនុស្សអាចយល់ហេតុការណ៍ដឹងខុសដឹងត្រូវចេះធ្វើបុណ្យហើយបានណានាកើតមកកន្លែងស្រុកមនុស្សហើយមិនបានធ្វើបុណ្យទេមុខក៏ទៅនរកដដែលយមប្របាលប្រមូលយកទៅឲ្យយមរាជកាត់ទោសបានជាគេឃើញមនុស្សធ្វើអំពើបាបខ្លះអាយុច្រើនខ្លីហើយណានាធ្វើបុណ្យទៅច្រើនអាយុវែងដល់តែមកដល់មកចាប់យកព្រលឹងយើងហៅតាមសាមញ្ញថាមកចាប់យកព្រលឹងគាត់នឹងកំពុងអដេកចាប់យកទៅថ្វាយដល់ស្ដេចសកទេវរាជណែទៅដល់ណែស្ដេចយមរាជយមរាជក៏បានមិនតាន់ថ្វាយដល់យមរាជទេយកទៅថ្វាយសកទេវរាជសិនតាន់ក៏បានសួរថាណែឯងធ្វើដំណើរទៅណាមកឯណាឯណោះប្រាប់ថាខ្ញុំនឹងមកធ្វើកាប់អស់កាប់វល្លិធ្វើបន់ឆ្លងតាន់ថាចាំយើងនិយាយរឿងឲ្យស្ដាប់ពីដើមមានអ្នកជីកស្រះហើយមិនបានឆ្លងជីកដងហើយមិនបានឆ្លងកើតទៅជាសត្វអង្កែបហើយមានអ្នកដាំដើមពោហើយមិនបានឆ្លងកើតទៅជារាជសីហើយមិនតែប៉ុណ្ណោះទៀតសោតអ្នកមានកូនចៅហើយមិនប្រារព្ធពិធីដើម្បីកូនមិនប្រកក់កូននៅនឹងឯងក្រកូនហើយអ្នករៀនគ្រូចេះពីគ្រូណាមកហើយមិនរំលឹកដល់គុណគ្រូនោះរៀនក្រោយលែងចេះនិទានប្រាប់តែប៉ុណ្ណឹងស្រាប់តែដឹងខ្លួនឡើងមកវិញអូអាត្មាអញដេកយល់សពហើយយល់សពអីក៏ល្អម្ល៉េះកំពុងតែធ្វើបន់ឆ្លងផងយល់សពឃើញបាននិយាយរឿងប្រាប់ក៏យករឿងនឹងមកតំណាលប្រាប់ប្រពន្ធប្រពន្ធក៏រីករាយជ្រះថ្លាអញ្ចឹងរឿងដែលថាកើតជាសត្វនេះជាសត្វនោះវាចេញពីយល់សពឯណោះសោះហើយយើងឯនេះកើតពាក្យចចាមរាមរហូតដល់ជឿថាមែនតែនតាមបានឆ្លងភ័យប៉ុន្តែវាអាចកើតទៅមែនដោយសារអញ្ចេះដោយសារអារម្មណ៍ជាប់ជំពាក់ក្នុងធម៌ពុទ្ធយើងមនុស្សដែលចិត្តស្លាប់មានអារម្មណ៍3ណាញោមណាហើយញោមចំណាំមើលតាណាយាយណាចិត្តស្លាប់ចាំទៅលបមើលគាត់មានអារម្មណ៍3ទី1កម្មទី2កម្មនិមិត្តទី3កតិនិមិត្តទី1កម្មតានឹងធ្លាប់ធ្វើអីខ្លះពីក្មេងធ្លាប់វាយគេចេញក្បាច់យូដូហាប់គីដូឲ្យចេះដល់រៀបស្លាប់ទៅវាចេះតែប្រុងឲ្យចេញក្បាច់អញ្ចឹងហើយយាយនេះធ្លាប់វាយចៅបោចសក់ចៅមួនស្លឹកត្រចៀកចៅអញ្ចេះដល់តែពេលរៀបស្លាប់ទៅអារម្មណ៍គាត់វាទាញនឹងអាកម្មនឹងវាទាញអញ្ចឹងដៃគាត់ចេះតែមួលពុកមួលខ្នើយអាហ្នឹងគេហៅថាកម្មផ្នែកខាងល្អអ្នកខ្លះធ្លាប់លើកដៃសាពះទៅវត្តទៅវាអញ្ចឹងទៅអាហ្នឹងគាត់ចេះតែលើកដៃសាពះអារម្មណ៍ទី1ហ្នឹងញោមណាឆ្លងផុតចូលអារម្មណ៍ទី2គេហៅថាកម្មនិមិត្តនិមិត្តឲ្យឃើញអំពើធ្លាប់ធ្វើពីដើមមកទាំងអស់យាយខ្លះឃើញឯងទូលត្រៃទៅវត្តឃើញយួរស្រាក់ឃើញយួរបាយមហោបអាហារផ្កាសការៈបូជាទៅវត្តវាអានឹងឃើញផ្លូវល្អខ្លះទៀតឃើញឯងកំពុងដេញវាយឆ្លោះទាស់តែងជេរបតិចផ្ដាសាដាក់ទំនាយយំទឹកភ្នែកប្រព្រឹត្តអាធ្លាប់ធ្វើអំពើអាក្រក់មកក៏មើលឃើញអញ្ចឹងដែរចឹងបានវាមានចន្តកៈសោការិកៈនិងគោខេតកៈដែលពីសម័យព្រះនោះធ្លាប់ធ្វើអំពើបាបយ៉ាងណាញោមដឹងឲ្យស្រែករੂផ្អើលដល់ពុទ្ធអានឹងមកពីសត្វទាំងនឹងវាមកស្រែកដាក់តិចដោយញោមប្រុសរបស់ភិក្ខុសង្ឃមួយអង្គនោះបាញ់សត្វ55ឆ្នាំលោកចេះតែមកខាត់នោះថាណែញោមមើលឈប់ទៅល្មមរសិលរទៀនហាលោកកុំចេះស្រែកគេទៅឯណាទៅទៅលោកស្រែកគេកុំចេះលោកខាត់មិនស្ដាប់សោះដល់ទៅពេលគាត់ឈឺធ្ងន់អាសត្វដែលគាត់ធ្វើបាបប្រមាណមកស្រែកដាក់តិចគាត់គាត់ភ័យពេករកឲ្យលោកកូនជួយលោកកូនអើយជួយញោមផងលោកកូនជួយញោមផងលោកមិនដឹងធ្វើម៉េចដល់តែលោកមិនដឹងធ្វើម៉េចចឹងទៅញោមញាតពុទ្ធបរិស័ទទាំងឡាយក៏បានឲ្យលោកនេនបានឲ្យលោកនេននឹងដើររសែងមកដាក់ដល់វត្តហើយអញ្ចឹងទៅឲ្យលោកនេនទៅរកគ្រឿងសក្ការៈបូជាទៀនធូបផ្កាភ្ញីមកដល់ឲ្យគាត់អាគាត់ងើបលែងរួចហើយនៅដេកកាន់ទៅដាក់លើដើមទ្រូងគាត់ដល់តែដាក់លើដើមទ្រូងគាត់ទៅឲ្យសូត្រធម៌សូត្រអាគាត់មានដែលចេះធម៌ឲ្យគាត់ដែលរៀនធម៌ឲ្យផងសូត្រវាអត់កើតដល់តែសូត្រវាអត់កើតចឹងទៅដល់តែសូត្រវាអត់កើតចឹងទៅញោមញាតពុទ្ធបរិស័ទទាំងឡាយលោកថាឲ្យសូត្រតាមអាត្មាឲ្យសូត្រតាមអាត្មាលោកសូត្រថាទៅសូមថ្វាយអង្គមពុទ្ធសូមថ្វាយអង្គមពធសូមថ្វាយអង្គមព្រះសង្ឃចឹងទៅដល់ចឹងទៅក៏បានថាតាមលោកចេះតែថាតាមទៅក៏វាស្រាប់តែលោកនេនឈរឲ្យលហងកំពុងមើលជុំវិញហ្នឹងស្រាប់តែគាត់ថាលោកម្ចាស់ជៀសលោកម្ចាស់មានទុក្រាមមកច្រើនណាស់ ដល់ថាអញ្ចឹងទៅភិក្ខុជាកូននឹងអញឹមគាត់ដាច់ខ្យល់ប៉ាត់ពេលនឹងអញ្ចឹងទៅដល់គាត់ដាច់ខ្យល់ប៉ាត់ចឹងទៅញោមឲ្យស្រាប់តែកើតជាចម្ងល់គេសួរថាហេតុអីបានជាគាត់អញឹមបើគាត់គ្រាន់តែថាតាមគេថាពេលហ្នឹងទេវតាមកទទួលគាត់ហែហោមអមដំណើរគាត់មើលឃើញសុទ្ធតែទេវតាស្រីស្រីស្អាតគាត់ខ្លាចប៉ះលោកបានគាត់ឲ្យលោកជៀសចេញណោះហើយកូននោះឃើញថាឪពុកបានអារម្មណ៍ល្អហើយក៏អញឹមចឹងបានមនុស្សចិត្តស្លាប់គេដាក់គ្រឿងសក្ការៈស្លាត្រួយលើដើមទ្រូងឲ្យសាពះនឹងណោះទោះដាក់មិនតាន់ស្លាប់ហើយក៏គេដាក់ដែរជាគោលបំណងថាឲ្យគាត់នឹងទៅថ្វាយអង្គមចូលឡាមនីចេតិយឋានសួគ៌ឲ្យធ្វើដំណើរទៅឋានសួគ៌កូនណាប្រកែយំគេដេញចេញឲ្យអស់កុំឲ្យម៉ែឪចិត្តស្លាប់លឺឲ្យលឺទៅធរអាទៅបានហើយគេសូត្រធរឲ្យស្ដាប់អញ្ចេះអាហ្នឹងអារម្មណ៍ទី2អញ្ចឹងដល់តែអារម្មណ៍ទី3គេហៅថាកតិនិមិត្តហ្នឹងកន្លែងដំណើរត្រូវទៅដោយតកៅបាក់ខ្នងនិមិត្តឃើញជាគុកជាច្បាក់ជាអន្ទាក់ជាខ្នោះជាគ្នៀងជាភ្លើងជាផ្សែងកន្លែងគេវាយគេដំគេច្រំគេធាក់គេចាក់គេកាប់គេសម្លាប់គេប្រហារអាហ្នឹងជើងមួយខាងតោងជាប់កន្លែងហ្នឹងដល់តែពេលដកជើងមួយខាងអាហ្នឹងដូចតកៅបាក់ខ្នងវាតោងជាប់ឲ្យញោមដាំសណ្ដែកដឹងអាវាតោងជាប់មួយខាងវាប្រលែងមួយខាងពីនេះទៅដាច់ខ្យល់ឲ្យនេះប៉ាត់គឺទៅកើតកន្លែងហ្នឹងហើយខាងល្អអ្នកខ្លះឃើញជាវត្តឃើញជាអារាមបធ្នូបច្ចេតដីប្រស្រីមហាពោធិព្រឹកពុទ្ធពធប្រសងអញ្ចឹងទៅអាហ្នឹងឃើញជាវិមានឃើញជាប្រាសាទជើងមួយខាងតោងឋានសួគ៌ជាប់បាត់ហើយដកជើងមួយខាងពីនេះចេញទៅដាច់ខ្យល់ប៉ាត់គឺទៅកើតឋានសួគ៌អារម្មណ៍ចុងក្រោយរបស់មនុស្សយ៉ាងនឹងឯងបានជាវាមានកំណើតខ្លះដោយសារអារម្មណ៍ជាប់ជំពាក់វាអាចទៅអញ្ចឹងទៅដែរទៅជាកលាតទៅជាជីងចក់អីអញ្ចឹងដោយសារតែយើងវាមិនទាន់ដាច់អាល័យឧបមាបើធ្វើកត់ប្រគេនលោកឲ្យនៅតែកត់អញកត់អញគីឡូស្លាប់ព្រុសទៅវាជាកលាតជីងចក់នៅជាងកត់អញ្ចឹងទៅយាយតានឹងប្រគេនចង្ហាន់លោកហើយនៅតែលោបមើលឲ្យលោកឆាន់សឡអញឯងមិនឆាន់ទេថ្ងៃនេះអញដាក់ប្រហុករឿងជ្រុលរឿងធំប្រហុកហើយលោកមិនឆាន់សឡអញទេយ៉ាងហើយបើលោកមិនឆាន់សឡអញអញអត់បានបុណ្យទេអូនៅសឡអញអញ្ចឹងឡើយបើនៅសឡអញតែនឹងហើយគេហៅថាមិនតាន់ឆ្លងវាអត់មែននឹងឯងបានក៏តិចដែរបើប្រគេនចប់បានបុណ្យត្រង់តាណាត្រង់ឈប់ជារបស់អញទៅជារបស់លោកចប់ហ៎កុំឲ្យទិញកាទៀលដាក់វត្តទិញឆ្នាំងដាក់វត្តទិញចានដាក់វត្តស្រាប់តែពីណាធ្វើឲ្យបែកចានអង្គុយពេបមាត់ពីឯងអត់បុណ្យហើយចានឯងទិញដាក់វត្តឥឡូវបែកបាត់ហើយមែនទេមិនបែកចានយើងឯណាបែកចានលោកឯថាយើងឲ្យបានបុណ្យរួចទៅហើយណាញោមណាដល់អញ្ចឹងស្បងស្បៃត្រៃជាពកឋិនក៏អញ្ចឹងដែរតវេសង្កសៈទីមៈរួចចប់ទៅជារបស់សង្ឃហើយមិនបាច់ចាំប្រកាន់ទេក្រាលត្រៃខ្ញុំក្រាលត្រៃគេត្រូវតែក្រាលត្រៃខ្ញុំអត់មានត្រៃខ្ញុំត្រៃអញទៀតទេបើនៅត្រៃខ្ញុំត្រៃអញអានឹងបុណ្យមិនទាន់ពេញទេនឹងមកពីមិនទាន់ឆ្លងបានជាគេថាឆ្លងឲ្យផុតពីអញឆ្លងឲ្យផុតពីអំពើអាក្រក់ទៅកាន់អំពើល្អឧត្តមដ្ឋានាបតថាទីហេជាតារោចេញឲ្យផុតពីទីថោកទាបទៅកាន់ទីខ្ពង់ខ្ពស់គេហៅថាឆ្លងចេញពីកន្លែងបាបទៅកាន់កន្លែងបុណ្យគេហៅថាឆ្លងទី1ចេញមកពីសុមនៈសិទ្ធិនឹងមុនគេហើយកសាងកត់ថ្វាយព្រះអង្គគាត់កត់ពីដើមពីពុទ្ធពីបុរាណហើយចេញដើរពីវត្តនឹងទៅចូលចិត្តមកវត្តមកស្ដាប់ធម៌ចេញទៅទៅលពឹសមាត់ឃើញម្នាក់នោះគេកំពុងតែដេកទទួលភួយនឹងសាលាឈរទៀនទៅលពឹសមាត់ហេអាគាត់នេះចោលតែហ្មងដេកស្មាននឹងឲ្យមិនឡើងសោះប្រហែលយប់ដើរលួចគេឯនោះបើកភួយមើលនេះអាដូចខ្មែរយើងថាស្គាល់ខ្ញុំតិចពេកទេតានេះចាំមើលណាលេងតានឹងឲ្យវាចាស់ដៃម្ដងឲ្យវាស្គាល់ស្នាដៃខ្ញុំទៅលួចដុតស្រូវសេដ្ឋីនឹងអស់7ដងនៅតែមិនខ្ចីក្រលួចកាប់ជើងគោអស់7ដងទៀតនៅតែមិនខ្ចីក្រលួចដុតផ្ទះសេដ្ឋីដុតអស់7ដងនៅតែមិនក្រអីសេដ្ឋីនឹងក៏វាមានម្ល៉េះហើយចុះអ្នកធ្វើបន់ឯងបន់តិចទៅកំចាយគេអ្នកបន់ធំទៅអាមិញរួចដល់អញ្ចឹងទៅញោមញាតពុទ្ធបរិស័ទទៅលបតាមដានមើលល្មងតើគាត់ស្រឡាញ់អីជាងគេអូគាត់នឹងស្រឡាញ់គាត់គាត់ធ្វើថ្វាយព្រះអង្គនៅឯវត្តទៅលួចដុតគាត់នឹងចោលទៀតពុទ្ធទៅបិណ្ឌបាតបាត់ភិក្ខុសង្ឃទៅបាត់មកដុតចោលស្រាប់តែមហាជនគេត្រឡប់មកចូលក្នុងវត្តឃើញគេនាំគ្នាយំស្ដាយភិក្ខុសង្ឃមកអត់គាត់ឆេះគាត់ព្រះអង្គគេយំស្ដាយឲ្យលន់ម្ចាស់បុណ្យនឹងចូលមកដល់ផ្ទះដៃឈរសោចគេសួរថាមិនទៅផ្ទះដៃសោចអើយសបាយអីរឿងអីមួយគេដុតគាត់ឆេះឲ្យហ្នឹងគិតភ័យបានជាខ្ញុំសោចសបាយណាឯងដុតទៅវាគ្មានឆេះឲ្យបុណ្យខ្ញុំឆេះតែគាត់ទេតាខ្ញុំធ្វើបុណ្យខ្ញុំក្នុងចិត្តខ្ញុំលះបង់ដាច់បានបុណ្យរួចទៅហើយឆេះឆេះតែគាត់ទេត្រង់បុណ្យខ្ញុំវាអត់ឆេះទេណែអាហ្នឹងមកពីគាត់ឆ្លងរួចគាត់ថាអញ្ចឹងហើយគាត់ថាទៀតគាត់ថាបានជាខ្ញុំសបាយព្រោះខ្ញុំបានធ្វើម្ដងទៀតបានបុណ្យកាន់តែច្រើនអាលើកមុនបានមួយសាឥឡូវខ្ញុំធ្វើមួយសាទៀតបានបុណ្យកាន់តែច្រើននឹងហើយមកពីគេឆ្លងឆ្លងបានជាគាត់សបាយរីករាយគាត់ធ្វើបុណ្យម្ដងទៀតទ្រព្យសម្បត្តិមិនខ្វះ ញោមណាចែកបុណ្យឲ្យអ្នកបំផ្លាញគាត់នឹងទៀតគាត់នឹងនឹងបានសុគតិភពអស់កាលយូរមកតែពីគាត់បានឆ្លងដាច់ស្រឡះនឹងមួយឆ្លងទី1កុំឲ្យយូរពេកចូលឆ្លងទី2ឆ្លងទី2មានន័យថាបំពេញចេតនាបពចេតនាទីហិជាតារោឆ្លងនៅចេតនាទាំង3មានបពចេតនាជាដើមគេថាអ្នកធ្វើទានតលប្រកបដោយអង្គ3បានទាននឹងវាពេញចុះ3ស្អីខ្លះទី1ថាពពេវទានីសុមនោហោតិអ្នកឲ្យទានត្រូវញ៉ាំងចិត្តឲ្យត្រេកអរជ្រះថ្លាមុនពេលឲ្យកាលពីមុនពេលធ្វើទាននឹងនាំគ្នារៃអង្គាសប្រម៉ែប្រមូលបញ្ចូលបងប្អូនកូនចៅផៅសណ្ដានព្រៀងលៀនដោយចិត្តត្រេកអរជ្រះថ្លាមកសាទៅហើយសបាយណាស់ដល់តទី2តាក់ទាំងចិត្តតាំងប្រសាទេទេអាកំពុងតែធ្វើហ្នឹងអ្នកខ្លះជូនគ្រួនជូនដែងជូនខ្សាច់ជូនសេម៉ងបេតុងការ៉ូអាស្បេត្រូអាតូអាជួយលបជួយលនជួយឈូសជួយឆាយកាយបង្រៀបបង្រៀបហ្នឹងសបាយរីករាយយាយយាយបើធ្វើអីមិនកើតទេអ្នកខ្លះជួយដាំជួយស្លជួយស្លុកសពបែបយ៉ាងអាហ្នឹងសបាយរីករាយកំពុងតែធ្វើដល់តែធ្វើរួចស្រេចសម្រេចហើយតាំងចេតនាមួយទៀតគេថាតត្វាអត្ថមនោហោតិធ្វើហើយញ៉ាំងចិត្តឲ្យត្រេកអរតាមក្រោយទៀតអានឹងហើយហៅថាបនឆ្លងបំពេញចេតនាទី3នេះកុំឲ្យសោកស្ដាយអាឡោះអាល័យស្ដាយក្រោយព្រោះធ្វើបនគេថាធ្វើឲ្យតាមកម្លាំងទ្រព្យលើហួសមិនគប់ដែលខ្លួនមានកុំឲ្យស្ដាយក្រោយនាំខូចទានចំណាយធនធានទៅវាអត់បានផលហើយដូចជាអបតកសេដ្ឋីធ្វើបនហើយស្ដាយក្រោយមិនខ្លួនឯងកើតឡើងមានទ្រព្យសម្បត្តិហើយមិនហ៊ានប្រើស្លាប់ចោលអាទ្រព្យសម្បត្តិនឹងទៅទៀតខ្ញុំឃើញដែរនឹងឯងហើយញោមញាតិជាពុទ្ធបរិស័ទថាមកពីមិនបានពេញចេតនាទាំង3ឥឡូវយើងឆ្លងនឹងបំពេញចេតនាទី3នេះឆ្លងទី2បំពេញចេតនាឆ្លងទី3មានន័យថាសពបុណ្យបន្ថែមបញ្ចូលបុណ្យបន្ថែមពីព្រោះកាលពីយើងកសាងយើងធ្វើនឹងវាបានបុណ្យមួយសាទៅហើយហើយបើយើងមិនមកឆ្លងទេបុណ្យនឹងវាបានតែប៉ុណ្ណឹងដល់តែមកឆ្លងអានេះយើងបន្ថែមបុណ្យទៀតបានបុណ្យអ្វីខ្លះមកជុំគ្នានៅនមស្ការប្រតនត្រ័យបុណ្យសមាទានសិលបុណ្យចម្រើនព្រះបរិត្តបុណ្យស្ដាប់លោកទេសនាបុណ្យហើយចូលចាប់មគ្គផលគេក៏បុណ្យព្រឹកឡើងធ្ងាចឡើងប្រគេនភេសជ្ជៈប្រសងប្រគេនចង្ហាន់សពបែបយ៉ាងពេលព្រឹកបុណ្យខ្ញុំគេដែរបានមកសន្ធឹកហើយបើកុំតែគេមកធ្វើក៏យើងអត់បានបុណ្យដែរហើយចឹងយើងឃើញថាឆ្លងទី3ហ្នឹងបញ្ចូលបុណ្យបន្ថែមហ្នឹងបានប្រពុតទ្រង់សម្ដែងថាបញ្ញញ្ជេបរិសោកយរាកយរាថេណាំងតាមហិឆន្ទាំងកយរាថៈសុខោបញ្ញសៈឧចយោថាអ្នកណាធ្វើបុណ្យហើយក៏បីញ៉ាំងឆន្ទៈត្រួតថែមបុណ្យរបស់ខ្លួនដែលបានធ្វើហ្នឹងពីព្រោះថាបុណ្យហ្នឹងឯងធ្វើរឿយរឿយទៅបុណ្យហ្នឹងរមែងនាំមកនៅសេចក្តីសុខអញ្ចឹងធ្វើបុណ្យបន្ថែមមកធ្វើបុណ្យហ្នឹងឆ្លងហ្នឹងបុណ្យបន្ថែមបើយើងប្រៀបធៀបអ្នកដាំដើមឈើកាលពីកសាងដូចយើងដាំតំណាំដល់តែយើងមកធ្វើបុណ្យឆ្លងដូចយើងមកស្រោចទឹកតំណាំហើយចេះទៅវិញណាញោមណាបើយើងដាំហើយចោលមិនមកស្រោចទឹកហើយវាអត់សូវល្អប្រហែលទេតតែដាំហើយមកស្រោចទឹកទៀតឆ្លងទី4មានន័យថាញ៉ាំងសាមគ្គីធម៌សាមគ្គីអ្ម៉េចគេថាចកេះមួយកាច់បាក់ចកេះមកបាច់គេកាច់មិនបាក់អំបោះមកតសៃគេចាប់ផ្ដាច់បានប៉ុន្តែបើយកអំបោះនឹងទៅគួញគ្នាឲ្យធំចងតម្រៃជាប់ពុទ្ធសាសនាបើអ្នកជឿអ្នកធ្វើតែម្នាក់អត់មានគេមកចូលរួមអញ្ចឹងសាសនាយើងលខិលខៈណាគេងាយកាច់គេងាយផ្ដួលគេងាយរំលំណាហើយបើយើងចេះរួបរួមសាមគ្គីគ្នាអញ្ចឹងទៅអានឹងបានសាសនាយើងដៅដិតស្ថិតនៅមាំក្នុងប្រទេសហើយដូចជាសាមគ្គីថ្ងៃនេះបើកុំទៅលោកយាយញោមម្ចាស់បុណ្យអីនឹងជាដើមនឹងនាំគ្នាធ្វើបុណ្យនឹងសួរថាអាត្មាបានមកជួបញោមអត់ហើយញោមក៏មិនបានមកជុំគ្នាថ្ងៃហ្នឹងដែរខ្លះកំពុងតែមើលទូរទស្សន៍ខ្លះកំពុងតែស្ដាប់វិទ្យុខ្លះកំពុងតែឲ្យចៅច្បាច់ជើងខ្លះកំពុងតែអង្គុយបៀកស្លាយផ្ទះនោះទេអត់បានមកទេអីចឹងតលតែមានបុណ្យហ្នឹងបានមកជួបមុខគ្នាថ្ងៃហ្នឹងទាំងញោមទាំងអាត្មាមកជួបគ្នាឲ្យញឹមដាក់គ្នាបង្ហាញកាក់ស្លាដាក់គ្នាក្នុងរោងបុណ្យហ្នឹងមកតែពីមានសាមគ្គីហ្នឹងហើយកុំតែមានបុណ្យហ្នឹងមិនបានមកឲ្យញឹមចេញមុខជ្រួញដាក់គ្នាចឹងទេណាញោមណាហ៎ហើយចំណែកឆ្លងទី5ឆ្លងច្រើនណាស់ឆ្លងទី5មានន័យថាអនុគ្រោះសណ្ដោសដល់អ្នកដែលគ្នាបនតិចដែលគ្នាមានថវិកាតិច ដឹងហើយថាគេកសាងរូបពុទ្ធជាដើមនឹងវាបានបុណ្យបានអានិសង្សច្រើនណាស់ឯងហើយកាលគេកសាងគេមិនរៃគេមិនប្រាប់ឯងឬក៏ថាគេរៃគេប្រាប់ប៉ុន្តែឯងវាអត់មានលុយកាក់ចូលគេឥឡូវគេធ្វើរួចហើយទីទៀតគេទៅកើតឋានសួគ៌ចោលឯងឯងវវជើង4កតុយមួយតែម្នាក់ឯងបើអញ្ចឹងទេស្ដាយដែរគេធ្វើបុណ្យគេបានបុណ្យទៅឋានសួគ៌ចោលឯងហើយអញ្ចឹងមិនបាច់សោកស្ដាយក្រោយទេអ្នកណាមិនបានចូលពីមុនមកចូលក្នុងថ្ងៃហ្នឹងដូចតែយើងហ្នឹងចូលរួមជាម្ចាស់គេដែរហើយអញ្ចឹងញោមក៏ដែរអញ្ចឹងគេអនុគ្រោះអ្នកណាមិនបានចូលពីមុនមកចូលថ្ងៃហ្នឹងនឹងឆ្លងមួយទៀតជាទី5ឯទី6បុរាណាចារពោលហៅថាឆ្លងលងអន្លងមាន4កាមោខៈសេចក្តីប្រាថ្នាយាយតាតាំងពីកើតទល់ចាស់ប្រាថ្នារូបស្អាតប្រាថ្នាសម្លេងព្រោះប្រាថ្នាមានទ្រព្យសម្បត្តិច្រើនហើយប្រាថ្នានឹងមិនងាយចប់សោះពីដើមថាចង់បានកង់តែបានកង់មួយអស់ចិត្តបានកង់ចង់បានម៉ូតូបានម៉ូតូអាម៉ាក់នេះចង់បានអាម៉ាក់នោះបានម៉ូតូហើយចង់បានឡានពីដើមថាចង់បានតែអង្គលមួយទេដល់បានអង្គលហើយចង់បានអាគោយន្តបានអាគោយន្តនេះចង់បានអាត្រាក់ទ័រទៅទៀតអាការចង់របស់មនុស្សនឹងវាមិនចេះចប់ចង់តលចូលមកឈូសអញ្ចឹងបានថានឹងលងមួយដៅមួយចំនួនមួយដែលវាធ្វើបាបសត្វលោកទី2ប្រវោខៈលងភពកន្លែងកើតគ្មានវិលទៅនៅពៀនឯណាបានភ្លាមទេបើមិនរក់មនុស្សបើមនុស្សទេផ្ដាបើមិនទេផ្ដាព្រំបើមិនព្រំប្រែតបើមិនប្រែតទេរិឆានវិលទៅវិលមករូបភពអរូបភពនិងកាមភពវិលទៅវិលមកធ្វើបាបច្រើនពេកធ្លាក់ទៅក្នុងនរករងទុក្ខរាប់លានសែនឆ្នាំណាញោមត្រូវភ្លើងឆេះចេញពីនរកមកកើតជាសត្វដេរិឆកើតជាប្រែតអត់ចំណីអាហាររាប់លានសែនឆ្នាំចេញផុតពីប្រែតមកទៀតមកកើតជាសត្វដេរិឆានជាគោជាក្បីជាឆ្កែជាឆ្មាជាជ្រូកជាមាន់ជាទាជាលាជាអូតត្រូវគេវាយគេដំគេច្រំគេធាក់គេតាក់គេទឹមគេកាប់គេសម្លាប់គេគ្រាវគេវះគេប្រលះគេប្រលត់គេប្ររត់គេប្រាស់ឲ្យប្រត់ឲ្យប្រាស់ចាកសេចក្តីសុខបានទុកលំបាកយ៉ាក់យ៉ាប់សពបែបយ៉ាងចេញផុតពីសត្វដេរិឆានមកទៀតមកកើតជាមនុស្សខ្វាក់ខ្វិនខ្វងថ្លងកមិនងាយល្អសោះវិលទៅវិលមកតែក្នុងភពទាំង3មិនងាយចេញផុតបានគេថាលងភពពិបាកឆ្លងឯលងទី3គេហៅថាទិដ្ឋោខៈលងទិដ្ឋិអាទិដ្ឋិហ្នឹងយល់យល់ល្មិចទៅឲ្យចង់ណាលោកអាចារ្យដឹកនាំគេជាដើមអ្នកដឹកនាំគេក្នុងធម្មិកសោតថាគុណញ្ញចេតរមាណានੰជឹមហាងកចតិពងកវោថាកាលណាវងគោហែលកាត់ទឹកបើមេវងដឹកនាំហែលត្រូវផ្លូវអាកូនវងដែលវានាំគ្នាហែលតាមទៅតែងហែលត្រូវផ្លូវទៅតាមតាមគ្នាប៉ុន្តែបើដឹកនាំគេហែលខុសខុសតាមគ្នាដែរអញ្ចឹងអ្នកដឹកនាំគេអ្នកខ្លះយល់ត្រូវអ្នកខ្លះយល់ខុសហើយបើយល់ខុសនាំគេទៅនរកឲ្យទាំងហាយហើយបើយល់ត្រូវនាំគេដើរឡើងឋានសួគ៌ឲ្យមកជួអញ្ចឹងទៅអូរឿងធម៌នេះមិនងាយទេហ៎លោកនោះមកទេហ្មងក៏ប្លែកពីគ្រូអញបាទគ្រូអញបរៀនចេះហើយតើសភៅអញថាចុះហើយតើហើយតែធ្លាប់យល់យ៉ាងណាយ៉ាងនោះហើយនិយាយធម៌ចាក់ទឹកតែជាមួយគ្នាយូរយូរមុខក្រហមលាត់ដៃអាវដាក់គ្នាក៏សឹងតែមានដែរមកពីអីថាមកពីទិដ្ឋិពិបាកឆ្លងហើយចំណែកខាងធម៌ទី4នោះគេហៅថាអវិជ្ជាអវិជ្ជោខៈអន្លងអវិជ្ជាសេចក្តីល្ងងហ្នឹងក៏មិនងាយឆ្លងដែរមនុស្សយើងមានអវិជ្ជាបិទបាំងរកផ្លូវទៅកាន់បរមសុខពោលគឺព្រះនិព្វានអត់ឃើញឥឡូវយើងឃើញតែឆ្លងលងឆ្លងបានដោយសារសទ្ធាសទ្ធាយតរតិអោខាំងបើអត់មានសទ្ធាមិនមកទេថ្ងៃនេះណាញោមណាគេថាសទ្ធាមានឫទ្ធិអំណាច6យ៉ាងសទ្ធាកាលៈសទ្ធាជាគ្រឿងចម្បាំងច្បាំងអាម៉េចច្បាំងជាមួយនឹងមច្ឆរិយៈណែវើយកុំចូលបនអស់លុយទុកលុយចាយហ៎លុយរកបានថ្ងៃក្រោយបវងងាប់ចោលលុយកើតរੂប្រែតគេធ្វើបនគេកើតមនុស្សលាន់ឯងទៅជើងបនកតុយមួយវានៅគិតទឿនតែអញ្ចឹងអាមច្ឆរិយៈថាកុំទៅធ្វើចូលហាងឯណោះអូខេគេណោះបានមកព្រឹកមកយប់ដែរតាហើយដល់ទៅពេលសទ្ធាថាណែគេធ្វើបនច្រើនហើយយើងកើតជាមនុស្សជាតិនឹងដោយសារបនចាស់ពីមុនហ្នឹងណាហើយតែធ្វើប្រហែលស្លាប់ព្រោះអត់បនជួយជាតិក្រោយមិនបានមកមនុស្សទេបើអញ្ចឹងអើលះបងធ្វើគេដែរណែបើកុំតែមានសទ្ធានឹងជាកាលៈជាគ្រឿងចម្បាំងក៏ធ្វើមិនចាញ់ដែរហើយសទ្ធាទី2សទ្ធានាវាសទ្ធាជាគ្រឿងចម្លងដោយនន្តយៈឧបាសកអីចឹងខ្លួននៅរស់ឯនេះទេគ្រាន់តែធ្វើបុណ្យវាមានផុសចាំឯនោះមុនអញ្ចឹងយាយតានឹងបញ្ជូនទ្រព្យទៅណាញោមយើងដឹងទាំងអស់គ្នាថាអតិតាស្មងអគិរស្មងយ៉ាងនេះហរតិភាចនាំងតាំងតាសហោតិអត្ថាយៈនោចយ៉ាងតតដយតិអេវមេទិដ្ឋកោលោកោជារិយៈមរណិនចនីអរិធេវតិនតនហោតិសុនិផតាំងបើភ្លើងឆេះផ្ទះហើយយើងមិនផលុតភ្លើងបានទេមានតែផ្លូវមួយយ៉ាងឯងសដើមទ្រព្យពីវាវាឆេះអស់ទៅនៅខ្លះធ្វើដើមទុនរត់ទទួលទានងាកមកមើលភ្លើងយើងនេះរូបរាងកាយយើងនេះប្រៀបដូចផ្ទះដែលភ្លើងត្រូវឆេះភ្លើងឡើងមកដុតរាល់ថ្ងៃទៅញោម ដុតសក់ឲ្យសដុតស្បែកឲ្យជ្រួញដុតថ្មិញឲ្យបាក់ដុតភ្នែកឲ្យងឹតដុតតិចឲ្យថ្លង់ហ្នឹងហើយហើយឆ្លោះមើលកញ្ចក់សាកមើលញោមយករូបទាំងអស់រូបថតដែលធ្លាប់ថតប្រមាណមកដាក់មកជួរដើរឈ្ងោកពិនិត្យមើលមើលឲ្យពិន្ទុមើលហីអានេះស្អាតទៅឡើងកំពុងហីអានេះអាលើបលងផោផង់មើលមើលស្រាប់តែមកដល់អារូបទឹមថតមួយថ្ងៃនោះងាប់ហើយអានេះមិនក៏វាខោងម្ល៉េះបើមុខជ្រួញហើយអាភ្នែកវាខោងហើយច្រមុះវាខោចថ្ពាល់វាខតទៅទៀតហើយអញបើអញ្ចឹងតាំងពីកំមុំមកប្រហែលតាមដើរក្បែរនេះមើលទៅណាវាអញ្ចឹងហើយតិចថាកម្អោយថ្លង់ថ្លង់ជួនកាលមកប៉ុនគេស្ដាប់មេក្រូមិនសូវឮមើលតែមាត់ទេបើគេសោតធ្វើមាត់មហបមហបមហបតាមគេទៅដល់តែឯងវាភ្លេចមើលគេគេចប់បាត់ហើយឯងវាភ្លេចមើលនៅតែធ្វើមហបមហបមហបម្នាក់ឯងជួនកាលឃើញគេនិយាយដាក់និយាយស្អីមិនដឹងទេសោចសោចស្មានតែគេនិយាយដើមឯងខឹងទៅទៀតហើយចែកសភៅធေါ်អូទទួលដៃ2ដៃ3ទទួលណាអរគុណណាសាពះយកទៅដល់ទុកចោលមកវិញប្តឹងថាលោកចៅអើយមើលមិនដាច់ទេអាសគេបោះពុំជាប់គ្នាអស់ហើយភ្នែកខ្ញុំកណាតែយប់មើលមិនឃើញទេបោះសភៅព្រុសទូរទស្សន៍ទៅហើយហើយគេធ្វើម៉េចបើមើលមិនឃើញមែនមកប៉ុនមកទៀនកន្លែងខ្លះកេះអាចារ្យនោះចង់ក្រិនចកេះអស់អាចារ្យសូត្រធម៌បញ្ញាប់នមស្ការបញ្ញាប់សមាទានសិលសូត្រមន្តទេសនាបញ្ញាប់តែយប់មើលផ្លូវមិនឃើញទេបញ្ញាប់ទៅផ្ទះណែញោមឃើញណាតែចឹងអាចៅមកជំរាបសួរស្ទាបងាស្ទាបងាកូនពីណាហ្នឹងហ่ะកូនពីណាហ៊ីអត់ស្គាល់ចៅមើលឃើញណាភ្នែកវាកាន់តែទៅឲ្យថ្មិញហ្នឹងទៅទៀតញោមមកយ៉ាប់អញញឹមដាក់គ្នាចេញសតតែខ្លោងទ្វារវត្តអញញឹមដាក់គ្នាចេញខ្លោងទ្វារវត្តកោះសពៅហ្មងហើយអ្នកខ្លះសល់2អ្នកខ្លះសល់3អ្នកខ្លះសល់1ហើយតែបាក់ថ្មិញអស់វសេដ្ឋកិច្ចដឹកនាំតាមនឹងទៅអារឹងរឹងទៅលែងរួចបានហត់ទឹកទឹកឯអាហ្នឹងនាំឲ្យស្វាត់ទៅស្វាត់ទៅចឹងជួបគ្នារាល់ថ្ងៃនេះបើសោចដាក់គ្នាញឹមដាក់គ្នាចេញសិតបលាយយុទ្ធសាស្ត្រពេញមុខអ្នកខ្លះទៅដូចផែនទីពិភពលោកជ្រួញមួយលានជ្រួញអានឹងមកពីអីថាភ្លើងវាឡើងមកដុតរូលហើយបន្តិចទៀតដុតមែនទែនភ្លើងទីប្រឆាមានយកអីទៅបានទ្រព្យសម្បត្តិមានប្រមាណក៏យកទៅអត់រួចអីចឹងហើយបានគេចម្លងទុកឲ្យហើយមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យគេឲ្យតាអាចារ្យហៅឈ្មោះហ្នឹងខ្លួនឯងបានចូលមកប្រគេនមកអត់ទិសផងហ្នឹងកទេដាច់ជេរឆ្នាំងបាយទម្លុកកបាត់បន្ទោបចោះកំពុងអាគ្រឿងពេជ្រគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់តុកថាដែលខ្លួនបំរុងគេថាទ្រព្យគេគេមិនខ្ចីយកមកដាក់ប្រឡងគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយគេហែត្រឹមទីប្រឆាគេមកវិញអស់ហើយឯងទៅតែឯងបើគ្មានសិលគ្មានទាននេះមិនដឹងទៅកើតឯណាទេនោះខ្លះគេយកទៅបញ្ចុះយ៉ាងច្រើនបានណាតតឹងតតឹង6ទឹកជំរៅ6ទឹកជំរៅ1ម៉ែត្រឬក៏បដោយ2ម៉ែត្រប៉ុណ្ណឹងឯងខំមិនសមកាប់កោះឆ្ការរុករៀនត្រៀនបានដីមួយក្បាលពីក្បាលទុកឲ្យកូនដល់កូនគេឲ្យវិញបានតតឹង6ទឹកបដោយ2ម៉ែត្រជំរៅ1ម៉ែត្រអីប៉ុណ្ណឹងទេដាក់ពនុកដោតធូកមួយដៃដាក់សម្រះមួយបាច់នៅក្នុងមួយឆ្នាំមិនទាន់ទៅអើតផងស្រួលនោះពុទ្ធបរិស័ទទាំងឡាយជួនកាលបានមកកញ្ចប់យកមកដល់ផ្ទះចៅខ្លាចខ្មោចមានដីតែឯងទៅទៀតសូមយកទៅផ្ញើលោកអាកូនសិស្សលោកខ្លាចខ្មោចយកទៅបោះក្នុងទន្លេបង្ហើយទៅទៀតអ្នកខ្លះថាយកទៅផ្ញើលោកឲ្យស្ដាប់ធម៌ឲ្យវត្តលោកក៏មិនដាក់ចេតដីចាក់សោក្រឹបនៅឲ្យចេតដីឯនេះលោកសូត្រឲ្យកត់នោះនងស្អែកលឺកាលមានតិចមកឲ្យស្ដាប់គេដុតឆេះឲ្យបានស្ដាប់ពិចារណាតំណឹងនឹកថាអើមែនឯងស្លាប់ទៅយកឲ្យទៅមិនរួចទេមាសពេជ្រកែវកងទើត្រឹមទីប្រឆាហ្នឹងទាំងអស់បើអញ្ចឹងទេមានតែផ្លូវប៉ុនទេអាចផ្ញើបញ្ជូនទៅមុនអានឹងហើយគេហៅថាចម្លងបនទុកសធានាវាគឺបញ្ជូនបនបញ្ជូនទ្រព្យញោមដឹងដែរគេកំពុងតែធ្វើផ្ទះធ្វើវិឡាផ្ទះធំទំនំខ្ពស់ហ្នឹងនៅហ្នឹងបើយើងមាននិស័យត្រូវតែកើតតំណងគេរៀបចំទុកឲ្យយើងថាស្លាប់ពីនេះទៅកើតកូននៅហ្នឹងហ្មងជួនកាលវាអញ្ចឹងបនគេចម្លងទ្រព្យទុកដូចនន្តយាឧបាសកធ្វើតែសាលាថ្វាយព្រះអង្គសាលាផោះចាមេតាវតឹងឯនោះមោកលៀនទៅឃើញសួរទេវបុត្រទេវធីតាថានេះរបស់នរណាថារបស់នន្តយាឧបាសកឆ្ងល់ណាស់ចុះមកសួរព្រះអង្គមិនក៏មនុស្សមិនទាន់ស្លាប់ផងមានវិមានផោះចាំមែនទេព្រះអង្គថាយីមកលៀនឃើញផ្ទាល់ហើយមកសួរថាគាត់ធ្វើពើធ្វើអីទៀតណែញោមក៏ដែរគេចម្លងទ្រព្យទុកអញ្ចឹងយើងកិច្ចមិនផុតពីស្លាប់ទេញោមណាមុននឹងស្លាប់បានធ្វើបន់ទុកអញ្ចឹងខ្លះទៅវាសบายដែរស្លាប់ថ្ងៃណាជាមិនក៏បានមនុស្សវិញដែរសទ្ធាទី3គេហៅថាសទ្ធិន្ទ្រិយៈសទ្ធាជាធំបើកុំតែមានសទ្ធាជាធំមិនមកទេចំណាស់ប៉ិនប៉ិនណេះចុកដៃចុកជើងចុកចកេះមិនមែនមកអង្គុយចាំលោកទេសក្រអទេសកដាលអាត្រៀតចេះទេអញបញ្ញាផងណាប៉ុន្តែដោយសារមានសទ្ធាទៅហើយមិនបានឡានជិះក៏ដើរដែរហើយបើអត់មានសទ្ធាទេយកអាគោយន្តទៅសណ្ដោងមិនមកផងណាញោមណាអត់ទេហ៎មួយទៀតគេហៅថាសទ្ធាពីរជាសទ្ធាជាពូជអូកុំតែមានសទ្ធាធ្វើបន់ពីមុនមិនបានមកកើតជាមនុស្សទេ ឥឡូវមានវាសនាកើតជាមនុស្សយល់ហេតុការប៉ុណ្ណឹងដោយសារបុណ្យពីមុនទេមានពូជសទ្ធាពូជបុណ្យពីមុនតើហើយសទ្ធាឋានៈសទ្ធាជាទ្រព្យមានទ្រព្យសម្បត្តិចាយវាយសពថ្ងៃបុណ្យចាស់របស់យើងឯងកុំភ្លេចអ្នកដាំសណ្ដែកដាំល្ងធ្វើស្រូវដឹងបានស្រូវឆ្នាំហ្នឹងមកឆ្នាំមុនយើងធ្វើហើយអញ្ចឹងទុកធ្វើពូជដាំសម្រាប់ច្រូតឆ្នាំក្រោយទៀតហើយបើយើងលេងពូជបង្ហើយអស់ឆ្នាំក្រោយគេច្រូតមកលន់ឯងទៅទេទៅហើយយ៉ាងណាមិញរស់ជាមនុស្សជាតិនឹងដោយសារបុណ្យចាស់ពីមុនអញ្ចឹងមុននឹងស្លាប់ទៅបែងចែកសេចក្តីស្លុកសេចក្តីសុខក្នុងជាតិនឹងសម្រាប់ទៅចាយវាយប្រើប្រាស់ក្នុងជាតិខាងមុខឲ្យបានសុខបន្តទៅទៀតណាញោមណាញោមញាតិជាពុទ្ធបរិស័ទនឹងហើយគេហៅថាសទ្ធានឹងឯងជាទ្រព្យហើយមួយទៀតគេហៅថាសទ្ធានឹងឯងធំលើសអ្វីទាំងអស់ហើយសទ្ធានឹងជាឥន្ទ្រីសទ្ធិន្ទ្រិយៈសទ្ធាមានអំណាចរិទ្ធអំណាច6យ៉ាងសទ្ធាមួយទៀតគេហៅថាសទ្ធាជាជ័រកាវជ័រកាវបាត់ចិត្តបាត់ចិត្តឲ្យជាប់ណែឯងមកអូសទាញអីណែខ្ញុំណាពីដូនតាខ្ញុំមកខ្ញុំគោរពជឿធ្វើបុណ្យតែអញ្ចឹងប្រទេសខ្ញុំមានរដ្ឋធម្មនុញ្ញខ្ញុំចារួចស្រេចពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយឯងមកចង់បញ្ញុះបញ្ញងឲ្យខ្ញុំនឹងខ្មែរលះបង់វប្បធម៌ខ្មែរទៅកាន់ស្អីអញ្ចឹងមានតែខ្ញុំនឹងខ្លួនខ្មែរប៉ក្បាលបរទេសខ្ញុំមិនលក់ឧត្តមកតេខ្ញុំទេពីដូនពីតាខ្ញុំគេគោរពជឿអញ្ចឹងហើយខ្ញុំយកលុយណាឯង100 200 1000 2000ចាយអស់ទៅខ្ញុំធ្លាក់នរករាប់លានសែនឆ្នាំម៉ែឪខ្ញុំទៅនរករាប់លានសែនឆ្នាំគ្មានកូនណាធ្វើបុណ្យឲ្យនៃបាត់ចិត្តជាប់អញ្ចឹងសូម្បីណាណាសោក1000 2000ក៏មិនទៅដែរពីព្រោះអីពីព្រោះថាអើទៅគេញុះគេញុះញង់លែងឲ្យធ្វើបុណ្យឲ្យម៉ែឪធ្វើបុណ្យអីលោកឆាន់ចូលលពោះលោកមិនឃើញបានដល់ម៉ែដល់ឪផងណាដល់អញ្ចឹងទៅម៉ែឪដែលខំតស៊ូរកស៊ីចិញ្ចឹមកូនតាំងពីសក់ខ្មៅរហូតសក់សស្រាប់តែស្លាប់ទៅសល់ទ្រព្យសម្បត្តិទាំងអស់កូនគេទៅចូលលទ្ធិដទៃគេលែងធ្វើបុណ្យឲ្យទៀតម៉ែបែបហ្នឹងមិនអាភ័ព្វទៅហើយទេហើយអញ្ចឹងតតែមានសទ្ធានឹងទប់ទល់ដែរណាសទ្ធាជាជ័រកាវអាហ្នឹងឆ្លងលងនឹងបានដែរឥឡូវនិយាយពីឆ្លងប៉ុណ្ណឹងទៅចោះក៏មកយូរពេកវវលោកអាចារ្យទៅបាត់អត់អ្នកយ៉ាងកេញនិយាយពីរឿងអភិសេកអភិសេកអភិបពបុត្រសេចធាតនុបច្ច័យប្រែថាប្រុសព្រំលើកតម្កើងតម្លើងយោះតម្លើងស័កនិងអភិសេកមាន3របៀបរាជាភិសេកអភិសេកស្ដេចរៀបចំស្ដេចឲ្យមានគូសកបកលរាជឲ្យគ្រប់គ្រងសាមញ្ញពិសេសអភិសេកធម្មតាលើកតម្កើងប្រុសព្រំស្រោចស្រពមេដាបៃតាលើកដាក់បោះស្បុកលៀងជំរះដែលយើងធ្វើបុណ្យចម្រើនបជននោះនឹងហើយគេហៅថាបុណ្យអភិសេកមេដាបៃតាអ្នកខ្លះបានឆ្អឹងបូជាហើយក៏យកមកអភិសេកក៏មានដែរដាក់បោះស្បុកចម្រើនបជននឹងមានន័យថាលើគាត់ដាក់ឋានសួគ៌នាំគ្នាងូតទឹកឲ្យគាត់នឹងមានន័យថាលៀងជំរះអំពើបាបអានឹងគ្រាន់តែន័យធៀបប៉ុន្តែមិនមែនលៀងទៅដាច់មែនទេប៉ុន្តែកូនចៅលៀងជំរះឲ្យជីវិតម៉ែឪមានន័យចាក់ទឹកត្រជាក់ដល់ក្លិនក៏អូបដល់គាត់លៀងដោយសាប៊ូក៏អូបនឹងជំរះអំពើបាបដែលគាត់ខំរកស៊ីចិញ្ចឹមកូនពីមុនមកណោះម៉ែខ្លះរកស៊ីកេងកັບលឹបខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនលក់បង្រត់បង្រាសសត្វភេទទាំងរស់ដើម្បីយកលុយមកចិញ្ចឹមកូនគាត់ទៅខ្លាចបាបអីគាត់ហើយចឹងហើយគាត់ហ៊ានធ្វើអំពើបាបសពយ៉ាងដើម្បីឲ្យកូនរស់ឥឡូវកូនបានទ្រព្យសម្បត្តិនឹកឃើញជួយលាងជំរះអំពើបាបម៉ែផងកុំឲ្យបាបគ្រាន់តែក្អែបខ្ទួយអីអាក្អែបបាក់ថ្មិញអាខ្ទួយដាច់ខ្ទួយហើយវាលើខ្លួនកូនញាប់ចាប់បែកខ្ទេចអស់ឥឡូវសមោយសង្អាយកុំវាវាយហើយកុំវាមករកខំកូនអញអត់បានទេដោយសារតែរឿងស្រឡាញ់កូនអាកូនឆ្លោះជាមួយកូនគេជួនកាលកូនឯងខុសសោះទៅវាយកូនគេទៀតក៏មានដែរកូនគេនោះស្អាតប៉ុណ្ណាក៏មិនសូវដែរបើកូនឯងសបោកធ្លាក់ផុតមាត់លើកថើបទៅក៏អូបណាញោមណាស្រឡាញ់ណាដោយសារស្រឡាញ់កូនមែនតែនទៅជួនកាលមកជួយបនគេមានសល់1សល់2អីជួយរៀបបង្អែមនំណែកចេកអំពៅឲ្យគេមានដាក់កេងដាក់កតាបកត្រកស្លាអី1 2ទៅផ្ញើកូនហើយស្រួលស្រួលទៅវត្តស្រាក់ពេញមកវិញពេញដដែលទៀតផងឯណោះទៅចូលបនគេអង្គមួយចានលុយ2000ឃើញបបរគេឆ្ងាញ់អូយឆ្ងាញ់នឹកប្រូចដល់កូននៅផ្ទះបច្ចេមួយចានតាមផ្លូវក្រោយជាការជែកភ្លេចយកអាចារ្យមកវិញតលថ្ងៃនេះមិនទៅចង់បានអីប្រមាណទេអារឿងចានមួយប៉ុន្តែវាម្លងថ្ងៃយូរពេកទៅខ្មាស់គេផ្ដាច់ផ្ដោយទៅដោយសារកូនម៉ែឪហ៊ានសពយ៉ាងហើយចង់លក់កេងលក់កັບអ្វីក៏ដោយតស៊ូដើម្បីឲ្យតកូនបានរស់យកទៅក្រៅទៅយកទៅក្រៅទៅកុំអីវាចូលវីដេអូអាម៉ាដាក់ទូទូហ៎ផ្សាយទូទូហ៎ផ្សាយទូហ៎ជក់ផងញោមញាតិជាពុទ្ធបរិស័ទទាំងឡាយគ្រាន់តែចំសុំជំរាបប្រយ័ត្នសំឡេងទូរស័ព្ទព្រោះផ្សាយតាមទូរទស្សន៍និងវិទ្យុប៉ុណ្ណាសូម្បីតែទាំងហាលមិនហ៊ានឲ្យបើកផងខ្លាចវាស្រូបបើដល់តែស្រូបទូរស័ព្ទញយៗពេកទៅអ្នកមើលទូរទស្សន៍នៅអាមេរិកឆ្ងល់ទៅទៀតចេះហើយពុទ្ធបរិស័ទដល់អញ្ចឹងទៅយើងគិតឃើញថាការដែលអភិសេកមេដាបៃតាហ្នឹងណាកូនចៅសុំខមាលាទោសដល់តែអភិសេកទី3គឺពុទ្ធាភិសេកអភិសេកព្រះឥឡូវអភិសេកមាន3យ៉ាងមកដល់អភិសេកព្រះកសាងក្នុងទីនេះយើងឃើញមានគឺពពុទ្ធ ព្រះពុទ្ធ4ព្រះអង្គព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គបរិនិព្វាននិងព្រះសិអាមេត្រីព្រមទាំងបកគោបកែវនិងចដាលឥឡូវបើច្រើនពេកយ៉ាងហ្នឹងសំដែងយ៉ាងម៉េចងោះយាយតានឹងចេះតែមើលចុះឡើងចុះឡើងជាលោកនឹងមកពីណាទេមិនចប់ឯងបញ្ញាប់ទៅផ្ទះផងដូរវៀនឲ្យកូនមកម្ដងហ្នឹងវវឡើងចោលអស់មិនហ៊ានថ្មិចពនេតឯណាអាត្មាខ្លាចអស់អ្នកយ៉ាងកេញដាក់មកព្រឹបទៅបើកឡើងអស់អ្នកយ៉ាងកេញវតែមកនៅសល់ម្នាក់ពីរសម្រាប់លក់បាត់ទៀតហ្នឹងស្រាច់ទៅកេះគាត់ទៅគាត់ភ្ញាក់ព្រឺតសាធុលើកដៃសាពះនោះវអីចឹងព្រះព្រះព្រះពពុទ្ធពពុទ្ធគឺមនុស្សអ្នកត្រាស់ដឹងអ្នកត្រាស់ដឹងនៅប្រទេសឥណ្ឌាកើតនៅតំបន់នេប៉ាល់ប្រសូតនៅប្រទេសនេប៉ាល់តំបន់ឥណ្ឌាខាងជើងស្វែងរកបារមីសន្សំដើម្បីត្រាស់ដឹងជួយមនុស្សក៏ត្រាស់ដឹងមែនចេញទៅបួសណាញោមណាចេញទៅបួសចោលតកូលចោលរាជសម្បត្តិដើម្បីស្វែងរកធម៌មកជួយសត្វលោកឲ្យតែបានត្រាស់នឹងមកជួយសត្វលោកឥឡូវបានត្រាស់ពិតប្រាកដមែនបានត្រាស់ឲ្យផ្សព្វផ្សាយពធការផ្សព្វផ្សាយពធនេះទៀតសោតញោមញាតជាពុទ្ធបរិស័ទហើយប្រៀបដូចសត្វលោកកំពុងតែងងឹតងងល់ហើយស្រាប់តែមានប្រទីបដ៏ធំរះឡើងបំភ្លឺលោកសត្វលោកសប្បាយរីករាយត្រេកអរនឹងទទួលប្រទីបពធហ្នឹងណាស្រាប់តែមិនយូរប្រមាណព្រះអង្គក៏បរិនិព្វានចោលយើងបាត់ទៅទៀតដល់តែព្រះអង្គបរិនិព្វានបាត់ទៅអត់មានណានាធ្វើរូបចម្លាក់អីព្រះអង្គសោះស្រាប់តែសាសនាកន្លងទៅបាន400ឆ្នាំអញ្ចឹងរូបពុទ្ធចាប់ផ្ដើមកើតនៅក្នុងពុទ្ធសាសនាកន្លងទៅ400ឆ្នាំមានស្ដេចមួយអង្គឈ្មោះកនិស្កៈសោយរាជនៅទីក្រុងបាតលីបុត្រប្រទេសឥណ្ឌាមានទីប្រឹក្សាមួយឈ្មោះអស្វខោសៈពួកនឹងមកពីសាសនាព្រាហ្មណ៍ចេះកពីវេទឲ្យរោសូត្រឲ្យល្អដោយលៀបខ្លាញ់ស្រាប់តែពិភាក្សាជ្រះថ្លាជាមួយធម៌ព្រះស្រឡាញ់មកកាន់សាសនាពុទ្ធពិភាក្សាជាមួយស្ដេចព្រះអង្គអើយសាសនាគេដទៃគេមានរូបចម្លាក់គ្រាន់គោរពបូជាសាសនាពុទ្ធយើងវាអត់ទាន់មានអាណាធ្វើអីសោះអញ្ចឹងក៏ធ្វើនាំគ្នាធ្វើរូបពុទ្ធចាប់ផ្ដើមមានពីសម័យកាលនោះមកយើងឃើញនាំគ្នាធ្វើតតមកមាន8ឬ9រចនាបថរចនាបថទី1គេឲ្យឈ្មោះថាវិតរកមុទ្រាគឺព្រះអង្គសមាធិពហោះស្ដាំដាក់លើពហោះឆ្វេងប្របាទស្ដាំដាក់លើប្របាទឆ្វេងថ្មិចបណេតរចនាបថទី2គេហៅថាភូមិស្បកមុទ្រាឬហៅថាមារវិជ័យព្រះអង្គផ្ចាញ់មាព្រះអង្គគង់ប្រភ្នែនមែនក៏ប៉ុន្តែពហោះស្ដាំសំយ៉ងចុះទៅក្រោមពហោះឆ្វេងដាក់លើប្របាទអានឹងមកពីអីសំយ៉ងចុះក្រោមនឹងលោកអាចារ្យផ្ចាញ់មាស្អែកពេលព្រឹកនឹងអភិសេកព្រះអង្គឈ្នះមាហើយនឹងព្រះអង្គសំយ៉ងពហោះចុះក្រោមនឹងមកពីចង្អុលយកធរណីជាសាក្សីដែលមាមកផ្ចាញ់គេតដើមថាបលាំងរបស់គេគេអាងសាក្សីគ្នាគេនឹងជាសាក្សីមាពលនឹងគេស្រែកថាគេជាសាក្សីបលាំងនឹងពិតជារបស់មារាធិរាជមែនមានឹងថាមើលឥឡូវសមណៈគោដមថាបលាំងនឹងរបស់ព្រះអង្គកើតឡើងដោយបារមីព្រះអង្គខំសន្សំតើព្រះអង្គមានអីជាសាក្សីបានព្រះអង្គទ្រង់សម្ដែងថាទានបារមីដែលយើងបានធ្វើសំលើកទុកចុះសំលើកតែក្នុងកំណើតវេសន្តរជាដកមួយមកបានណាព្រះអង្គតែងធ្វើទានជ្រោចទឹកទៅលើដីដីញាក់ញ័រអញ្ចឹងដីឲ្យសញ្ញាថាដីដឹងអញ្ចឹងមានតែដីទេដឹងបានស្រាប់តែផែនដីនឹងលេចចេញជាសម្លេងស្រែកទៅហឹងពេញត្មងពេញផែនដីស្រែកថាពិតមែនហើយបលាំងនឹងជារបស់ព្រះសមណៈគោដមកើតឡើងដោយទានបារមីរបស់ព្រះអង្គមែនខ្ញុំជាសាក្សីខ្ញុំជាសាក្សីផែនដីចេះស្រែកជាសម្លេងមនុស្សស្រីបានជាមនុស្សយើងនឹងឯងនាំគ្នាហៅតួផែនដីថាជាស្រីគឺនាងគង្ហីងបធនីហៅថានាងគង្ហីងបធនីជាប់អញ្ចឹងមកហើយអញ្ចឹងបានជាកន្លែងខ្លះគេគូធ្វើរូបព្រះអង្គត្រាស់ដឹងចាញ់មាននឹងមានរូបនាងគង្ហីងផងមានកពើផងអាកពើនឹងតំណាងថាម្ចាស់ទឹកម្ចាស់ដីក្នុងសាសនាព្រាហ្មណ៍ដែលព្រះអង្គសុំបិណ្ឌបាតដីនោះម្ចាស់ទឹកម្ចាស់ដីគេថាឈានបានប្រមាណយកប៉ុណ្ណឹងព្រះអង្គឈានទៅ2 3ជំហានអស់ដីឈានម្ចាស់ដីអន់ចិត្តខកចិត្តទៅហើយប្រគល់ឲ្យព្រះអង្គប្រែកលាជាកពើរត់ទៅនៅចក្រវាលផ្សេងទៅប៉ុន្តែផ្ដាំមកបើធ្វើអីពាក់ព័ន្ធទៅនឹងការកាប់ដីការធ្វើពិធីឲ្យនឹកដល់ម្ចាស់ដីផងធ្វើរូបទង់កពើផងបានយាយកាត់กระดาษតូចតូចជារូបកពើដាក់ជាមួយក្បាលដូងដោតសែនឲ្យព្រាតពឹសស្ដារអីដោយដាក់អាទង់កពើលើกระดาษនឹងព្រាតអានឹងមកពីមានរឿងអញ្ចឹងផងប៉ុន្តែមិនបាច់បកស្រាយវែងឆ្ងាយនឹងពុទ្ធរូបទី2គេហៅថាមារវិជ័យរចនាបថទី3ហៅថាបត្រាទានមុទ្រាគឺព្រះអង្គទ្រង់បណ្ឌបាតដែលមានឈរអោបាតរចនាបថទី4ធម្មចក្រមុទ្រាគឺព្រះអង្គសម្ដែងធម៌ទេសនាសម្ដែងធម្មចក្រដែលមានលើកពហោះជាកាយវិការហាក់ដូចជាបវលកងចក្ររចនាបថទី5សាយនមុទ្រាគឺព្រះអង្គទ្រង់ផ្ទុំឬបរិនិព្វានផ្អៀងទៅខាងស្ដាំណាញោមណា អារចនាបថទី6អភ័យមុទ្រាគឺព្រះអង្គប្រទានអភ័យដល់សត្វប្រទានអភ័យដល់សត្វគឺព្រះអង្គគង់ប្រភ្នែនក៏ដោយឈរក៏ដោយប៉ុន្តែរាប្រហោះទៅខាងក្រៅឯចេះរចនាបថទី7គឺវរៈមុទ្រាព្រះអង្គឲ្យពរដល់សត្វឲ្យអភ័យប្រទានពរដល់សត្វគឺព្រះអង្គរាប្រហោះចេញក្រៅប៉ុន្តែសំយ៉ងចុះក្រោមតាមបែបនេះហើយប្រភ្នែនក៏ដោយឈរក៏ដោយឯរចនាបថទី8គឺព្រះអង្គប្រក់នាគរូបព្រះអង្គប្រក់នាគនេះគឺជនជាតិខ្មែរអ្នករកឃើញមុនគេបរទេសគេចម្លងតាមខ្មែរទៅវិញពីព្រោះព្រះអង្គគង់នៅស្រះមុចលិនពាក្យថាមុចលិនហ្នឹងគឺដើមរាំងលក់ដឹងស្រុកនេះមាននឹងអត់ដើមរាំងលក់ហ្នឹងអាដើមរាំងហ្នឹងដែលញាតិញោមចាក់បាញ់ឆៅត្រូវណាញោមចាក់បាញ់ឆៅដើមរាំងលក់ហ្នឹងអាដើមហ្នឹងបល័យថាមុចលិនដើមមុចលិនមានស្រះមួយវាដោះសុទ្ធតែដើមហ្នឹងផ្កាឡើងព្រាតធ្លាក់រយិញរយោងល្អណាស់អាហ្នឹងគេហៅស្រះហ្នឹងថាស្រះមុចលិនហ្មងទៅនៅក្នុងស្រះហ្នឹងមាននាគធំមួយព្រះអង្គគង់នៅមាត់ស្រះហ្នឹងភ្លៀង7យប់7ថ្ងៃនេះអាណិតព្រះអង្គពេកមកដល់ពេនពាត់ជុំវិញព្រះអង្គបាំងបើកពពាគ្របពីលើតលតារាំងភ្លៀងបានលាវិញអញ្ចឹងជាងខ្មែរយើងនឹកថាបើដាក់នាគពាត់ជុំវិញព្រះអង្គអញ្ចឹងទៅបាំងព្រះអង្គមើលអត់ឃើញក៏ឆ្នៃដាក់ពីក្រោមវិញឲ្យព្រះអង្គគង់ពីលើនាគនាគបើកពពាគ្របអាហ្នឹងគេចម្លងតាមធ្វើទល់សពថ្ងៃអញ្ចឹងទៅរចនាបថទី9ដែលមើលឃើញខ្លះអត់ខ្លះគឺពពុទ្ធព្រះសិអាមេត្រីដែលយើងហៅតាមសាសនាពពុទ្ធខាងហីនយានខាងមហាយានហៅថាពពុទ្ធិសត្វអវលោកតេស្វរៈអានឹងពពុទ្ធទ្រង់គ្រឿងមានអលង្ការជាព្រះសិអាមេត្រីណាញោមណាឥឡូវយើងឃើញថារចនាបថកើតឡើងឲ្យពាក្យថាពពុទ្ធរូបពពុទ្ធបដិមាពពុទ្ធចែកជាពីររូបពពុទ្ធរូបចែកជាពីរមួយបែបហៅថាបតៈមួយបែបហៅថាបដិមាបតៈបតៈទៅសេអសបនិងអសតប្រែថាស្នាមប្រែថាគំនុះប្រែថាគំនូដែលគេគូបានជាគេគូនៅលើកណាត់នេះយើងហៅថាព្រះបតៈសរសេរអសបនិងតអានតាមខ្មែរបតទៅជាព្រះបតព្រះបតយូរយូរបបតទៅជាបបតខ្ចីបបតលោកមកសោតមុននិយាយខ្លះថាគេហៅព្រះបតព្រះបតមកពីព្រះនឹងបតកើតមូលកើតបានគេហៅព្រះបតខុសទៅទេតាមពិតបតនឹងមកពីបតៈព្រះសាសនាមិននោះទេនឹងមកបែបបែបទី2បដិមាកសាងជារូបចម្លាក់លៀនចេញជារូបមានដៃមានជើងច្បាស់លាស់អានឹងបែបទី2កសាងហើយមិនទាន់មានអភិសេកសោះសម័យណាទៅនាំកាត់អភិសេកញោមពុទ្ធសាសនាកន្លងទៅ100ឆ្នាំទៀតគ្រប់500ឆ្នាំលិចចេញមនុស្ស2នាក់ដែលកំពុងតែដេញវាតាក់គ្នាផ្អើលពេញឥណ្ឌានាគកសែនហើយនឹងមានស្ដេចមីលិនស្ដេចក្រុងមីលិននិងនាគកសែននឹងពីជាតិមុននឹងជាភិក្ខុនិងសាមណេរនៅវត្តភិក្ខុប្រើលោកនេនឲ្យបោះសម្រាមវត្តលោកនេនបោះទៅឲ្យការពារកុំឲ្យឆ្កែវិជូអាចដាក់ស្រាប់តែលោកនេនប្រហែលឆ្កែវិជូអាចដាក់ដល់ទៅភិក្ខុប្រើលោកនេនឲ្យកើបអាចឆ្កែនឹងចេញលោកនេនកើបទៅមិនពេញចិត្តសោះវាសោយអាចឆ្កែនេះទៅបោះក្នុងសមុទ្រឲ្យតាំងប្រាថ្នាឲ្យជាតិក្រោយឲ្យមានបញ្ញាដូចទឹកសមុទ្រចឹងដូចអាលោកសមុទ្រចឹងឲ្យវាមិនចេះអស់សោះព្រោះថាខំសម្អាតវត្តប៉ុណ្ណឹងហើយហើយភិក្ខុដល់លឺចឹងហីលោកនេនប្រាថ្នាដូចទឹកកលោកបើអញ្ចឹងអញប្រាថ្នាឲ្យមានបញ្ញាដូចច្រាំងពីព្រោះអញអ្នកប្រើបានបុណ្យដែរដល់អញ្ចឹងទៅបានជាភិក្ខុនឹងស្លាប់មកកើតមកជានាគកសែននេះជាលោកនេននាគកសែននេះរួចសាមណេរកើតមកជាស្ដេចមីលិននេះកាលពីនាគកសែនមិនទាន់ចុះមកស្ដេចមីលិនបកែវាតាក់ដេញគ្នានឹងអូយសួរគេភិក្ខុសង្ឃឆ្លើយគ្មានរួចសោះដើរបៀតបៀនភិក្ខុសង្ឃហ្មងលោកឆ្លើយមិនរួចភិក្ខុសង្ឃសិតតែព្រះអរហន្តប៉ុន្តែអត់និស័យឆ្លើយមិនរួចក៏ជំនុំគ្នាថាយើងមិនកើតទេឲ្យទៅរសុំពីឋានសួគ៌មួយមកសុំអ្នកប្រាជ្ញមួយមកបានអរហន្តចាត់គ្នាហោះទៅឋានសួគ៌ទៅសុំបានអ្នកប្រាជ្ញមួយគេឲ្យនាគកសែននឹងចុះមកកើតដល់តែចុះមកកើតញោមហើយគ្រាន់តែស្ដេចឮថាគេមានអ្នកប្រាជ្ញកើតមកហើយភិក្ខុពីរអង្គនោះមិនអើពើគេដាក់ទណ្ឌកម្មឲ្យភិក្ខុនឹងទៅសុំកូននឹងមកបួសឲ្យបានលោកទៅតាក់ទងគេសុំយកកូននឹងមកបួសឲ្យបានល្បីថាលោកនេននឹងមានបញ្ញាណាស់ជាអ្នកប្រាជ្ញស្ដេចនឹងប៉កែណានរណាក៏មិនឈ្នះស្ដេចនឹងដែរលឺនរណាអ្នកប្រាជ្ញទៅផ្ចាញ់ភ្លាមទៅផ្ចាញ់នេននឹងម្ដងមើលឲ្យនេននឹងមកជួបមកដល់ស្ដេចនៅដេកលើងរឹងស្រីស្នំកំពុងឲ្យយល់ឲ្យដកចដាចេញយកឈើពីរមកដាក់សនុកបង្អាប់ដកចដាចេញឲ្យលោកនេនឡើងតាមឈើពីរនឹងលោកនេនឡើងកើតវាមករមងវាតាមឈើនឹងមកស្រាប់តែស្ដេចនឹងច្រមុះថាងាប់អ្នកប្រាជ្ញស្អីទៅមិនចេះវាហ្នឹងហើយអ្នកប្រាជ្ញស្អីដែរទៅមិនចេះវាអញ្ចឹងស្រាប់តែនាគកសែនតមកអាត្មាទៅមិនចេះវាព្រះអង្គនៅដេករឹងឲ្យគេយល់ឡើយនោះងាកមើលខ្លួនឯងនៅលើរឹងមែនចាញ់មកក្បាច់ទៅហើយអីអ្នកប្រាជ្ញរបស់គេមែនថ្ងៃមួយមកជួបដោះវាតាក់អីណានាគកសែនហ្នឹងហ៎ចោលថានេះនាគកសែនណាអាហ្នឹងទ្រូងនេះនាគកសែនអាហ្នឹងក្បាលចោលមិនចំនាគកសែនថាព្រះអង្គឈប់ព្រះអង្គក៏មកដោះស្រាយព្រះអង្គជិះមកពីហត់ ព្រះអង្គធ្វើដំណើរមកពីហត់ចឹងអស់កម្លាំងសម្រាប់បន្តិចសិនព្រះអង្គមកអត់មានអីជិះផងអញ្ចឹងហេមិនថតអីជិះអញ្ចឹងព្រះអង្គជិះអីមកជិះសេះអីណាសេះនេះសេះអានឹងក្បាលអីណាសេះនេះសេះអានឹងខ្លួនចោលតាណាកុំចំឯណាសេះនេះអានឹងកតុយនឹងចោលអត់ចំសេះបានថាអូប៉កែមែនអ្នកប្រាជ្ញនឹងដោយឡែកដោះស្រាយគ្នារឿងមានវែងទេញោមស្រាប់តែជ្រះថ្លាជាមួយមីលិនមីលិនឡើងជាភិក្ខុណែជាមួយនឹងនាគកសែនជ្រះថ្លានាគកសែននឹងឡើងជាភិក្ខុឡើងជាភិក្ខុមានកំណត់ចង់កសាងព្រះពុទ្ធរូបដល់តែចង់កសាងពិចារណាគ្នាថាឥឡូវបើយើងយកឈើអន់មកធ្វើមិនកើតបងយើងគួររកស្អីមានតម្លៃយកមកធ្វើក្តៅឆេវដល់ប៉ាន់ប៉ាន់នៅមិនសុកឯងហៅវិសកម្មទេបត់តោះចុះទៅមើលចុះមកជួយមកដល់ថ្វាយអង្គមព្រះអង្គទុកខ្ញុំព្រះអង្គសម្ភារៈទៅរកថ្មប្រគេនមួយព្រឹកទៅបាត់ភ្នំព្រះសម័យជាមួយនឹងវិសកម្មទេបត់ទៅដល់ឃើញកែវមณีល្អសុំកែវមณีពួកយៈកំភន់នៅយាមនោះមិនអោយហេអានឹងរបស់ស្ដេចចាក់ទេអត់ឲ្យទេរបស់ស្ដេចចាក់ទៅអានេះរបស់គេទៅអានោះរបស់គេមុជមកបាត់ភ្នំវិបុលឃើញថ្មម្ដុំពណ៌ខៀវដូចស្ដេចបាយហេអានេះស្អាតយកយកថ្មហ្នឹងឈ្មោះថាកែវមរកតយកមកដល់ស្រុកមនុស្សរកជាងដាប់មិនដាច់ដាក់ជាងនេះឆ្លាមកើតឆ្លាមកើតបានថានៃវិសកម្មទេបុត្រកើតតនព្រះដែរវិសកម្មទេបុត្រនៅជួយឆ្លាក់មនុស្សហ្នឹងមនុស្សឆ្លាក់ឲ្យដូចព្រះមិនងាយដូចទេហើយបើវិសកម្មកើតតនព្រះស្លាប់ឃើញប្រភពព្រះអង្គឆ្លាក់ដូចជាងក៏អញ្ចឹងវិសកម្មទេបុត្រនៅស្រុកមនុស្សជាមួយមនុស្សអស់7ថ្ងៃញោមឆ្លាក់ហើយហើយបាននាគកសែនហ្នឹងយកធាតុមកបញ្ចុះដាក់ស្មាដាក់នឹងប្រកេះដាក់នឹងអីសិទ្ធិធាតុព្រះអង្គមែនទែនទៅក៏ធ្វើពិធីអភិសេកចាប់ផ្ដើមបង្កើតកម្មវិធីអភិសេកនឹងនៅសាសនាកន្លងទៅ500ឆ្នាំណាញោមណាបង្កើតពាក្យស្រែកជ័យឃោសហ្នឹងដោយយកលំនាំទៅតាមពេលព្រះអង្គបានត្រាស់នោះទេវតាហ្នឹងពីដំបងឃើញមាមកផ្ចាញ់ព្រះអង្គទេវតាភ័យរត់ទៅពួននៅគៀនគៀនមេឃនោះបាំងជាមួយពពកនៅគៀនគៀននៅឆ្ងាយឆ្ងាយដល់ទៅពេលព្រះអង្គឈ្នះមាទេវតាឲ្យពរព្រះអង្គអើតខ្លួនមកស្រែកខ្លះអើតចេញពីពពកមកតែក្បាលស្រែកមកព្រះអង្គឈ្នះហើយព្រះអង្គឈ្នះហើយហ្នឹងពួកទេវតាស្រែកមកក្រុមទៅថ្វាយភ្លេងទឹកហើយពួកខាងនេះពួកនេះយកទឹកមកព្រាចព្រះអង្គស្រែកជ័យឃោសដែរហើយពួកយៈស្រែកដែរពួកព្រំនោះយកផ្កាមកថ្វាយព្រះអង្គស្រែកដែរនិយាយពីផ្កាធ្លាក់ពីលើមេឃមកសុទ្ធតែផ្កាទឹកភ្លេងទឹកលឺទៅហឹងពេញមេឃទាំងអស់ក៏ក្រើករំពើកញាប់ញាប់ផ្កផ្កក៏ហឹមអើងកងពេញមេឃភ្នំទាំងឡាយឲ្យអោនលំទោនដាក់គ្នាដើមឈើពេញព្រៃចេញផ្កាទាំងអស់សត្វកំពុងទៅហើរលើអាកាសចុះមកដល់ដីអ្នកណាកំពុងឲ្យឆ្លងទូកឆ្លងទឹកដល់គោកទាំងអស់ហេតុអស្ចារ្យអញ្ចឹងបានយើងបង្កើតកម្មវិធីអភិសេកហ្នឹងមានពិនពិតអានិតកងស្គរមានដេញមានដំប្រគុំផ្លុំកោតត្រចបៃខ្មោះខំឬក៏មានតាំងពីកម្មជ្រួចអីសពបែបយ៉ាងហ្នឹងញោមណាដើម្បីឲ្យអធិកអធមដោយសម័យកាលហ្នឹងបង្កើតពាក្យស្រែកជាយខុសអញ្ចឹងមកហ្នឹងកើតអភិសេកចាអភិសេករួចបកែវមរកតនឹងយកដាក់ទុកនៅប្រទេសឥណ្ឌានឹងយូរយូរមានសង្គ្រាមបញ្ជូនចុះបញ្ជូនឡើងមកដាក់នៅលង្កាវាគប់ជួនសម័យកាលនោះនៅលង្កាហ្នឹងព្រះមហានថេរនាំសាសនាទៅបង្កើតនៅកន្លែងហ្នឹងរឹងរីកចម្រើនខាងអដ្ឋកថាណាញោមអដ្ឋកថាកពីដីកាតែងបានច្រើនហ៊ានបកប្រែធ្វើបត្រៃបីដកពីព្រោះអញ្ចេះកាលព្រះអង្គសម្ដែងពីដើមបត្រៃបីដកហ្នឹងគ្រាន់តែចាំមាត់ទេតតទេអរហន្តជំនាន់ក្រោយពិចារណាគ្នាថាអត់ពីយើងទៅអ្នកក្រោយគេភ្លេចលែងចាំហើយបើអញ្ចឹងយើងសរសេរជាអក្សរទុកពីដើមអត់ទាន់មានអក្សរណាញោមបានប្រជុំគ្នាសរសេរជាអក្សរទៅល្បីពេញពិភពលោកថានៅលង្កាគេសរសេរបីដកជាអក្សរបើអញ្ចឹងប្រទេសដទៃទៅចម្លងយកប្រទេសគេប្រទេសឯងទៅចម្លងតាំងពួកអឺរ៉ុបតាំងពួកអាស៊ីទៅចម្លងព្រាតស្រាប់តែស្ដេចខាងភូមាឬខ្លះហៅថាស្ដេចប្រទេសលាវដាក់អ្នកប្រាជ្ញ20អង្គឲ្យទៅចម្លងគេដែរដល់ទៅចម្លងដាក់កាពីក្រាំងមាសក្រាំងប្រាក់ស្លឹកត្នោតស្លឹករឹតទៅក្លែកឃើញពុទ្ធរូបនឹងល្អហេសុំមកព្រះអង្គសុំយកមកដល់តែសុំបានមកដាក់សពៅ2សពៅ1ដាក់បត្រៃ3ដកនិងពុទ្ធរូបសពៅ1ដាក់អ្នកប្រាជ្ញជាព្រះអរហន្តជាព្រះសង្ឃជាអ្នកប្រាជ្ញ20អង្គហ្នឹងមកដល់កណ្ដាលផ្លូវខ្យល់ព្យុះកឹកប៉ើងាញ់កក្រឹកកគ្រីងក្រឹកគ្រីងបាក់ធ្លាក់មកប៉ើងប៉ើងមកដល់ខាងត្បូងក្នុងពុទ្ធក្នុងពុទ្ធសករាជ1560ប្រទេសខ្មែរជំនាន់ស្ដេចបទុមសូរវង្សដែលជាកូនរបស់ស្រីសឈនេះដែលក្លាយមកជាស្រុកស្រីសន្ធរកំពង់ចាមនេះម្ដាយបទុមសូរវង្សនឹងឈរនៅម្ដុំវត្តយើងហៅថាវត្តវិហារសួរនេះពីដើមឈរនៅតែនឹងស្ដេចជិះកណូតជិះទូកលំហែតាមទន្លេនឹងឃើញណាឃើញស្រីនាគមួយឡើងមកឈរនឹងនាងនាគទេនាងហ្នឹងណោះឡើងមកឈរទៅពណ៌សសហ្នឹងចេះស្រឡាញ់តដឹងគ្នារហូតបានកូនមកបទុមសូរវង្សហ្នឹងណាហើយដល់អសពថ្ងៃក្លាយជាប្រវត្តិស្រុកស្រីសន្ធរហ្នឹងបទុមសូរវង្សស្ដេចខ្លះថាជាជំនាន់សូរិយាវរ្ម័នទី2សោយរាជនៅអង្គរនៅក្នុងភូមិភាគខាងត្បូងនេះមានខេត្តខ្មែរមួយឈ្មោះខេត្តបន្ទាយមាសមានស្ដេចត្រាញ់មួយឈ្មោះពញាមេត្រីគ្រប់គ្រងអាសពៅហ្នឹងវាប៉ើងមកទើទៅហ្នឹង ហើយអាត្មាស្រាវជ្រាវមើលឯកសារពងសាវតាវត្តទឹកវិលពងសាវតាវត្តកោកាកពងសាវតាវត្តកំពង់តឡាចក្រោមឯកសារពវាំងជួនឯកសារលោកសសដេះឯកសារសម្ដេចព្រះសង្ឃរាជជួនណាត់ឯកសារលោកសុងស៊ីវព្រមទាំងរបស់លោកធូសុតនិងឯកសាររបស់បណ្ឌិតរស់ចន្ទរបត់ជាដើមស្រាវជ្រាវដកស្រង់មកនេះឃើញខុសឆ្នាំគ្នាខ្លះខ្លះប៉ុន្តែយើងអាចនិទានឲ្យញាតិញោមបានស្ដាប់ដើម្បីកើតសេចក្តីជ្រះថ្លាដឹងថាពុទ្ធរូបនឹងធ្លាក់មកដល់ណាខ្មែរយើងប្រាប់តែកលេចឃើញសពៅហេតុអស្ចារ្យអញ្ចឹងនាំគ្នាចុះទៅមើលឃើញពុទ្ធរូបឃើញកាពីគេច្រឡងរួចស្រេចនាំគ្នាហែឡើងមកលើនិមន្តទាំងលោកឡើងមកលើលោកដឹងថាអើស្រុកគេកាន់សាសនាពុទ្ធដែរក៏នៅនឹងទៅគេកសាងវត្ត5កសាងវត្តមួយឈ្មោះវត្តពុទ្ធមានបុណ្យដាក់តម្កល់ពុទ្ធបកែវមរកតកសាងវត្តមួយទៀតដាក់វត្តលង្កាតម្កល់បត្រៃបីដកកសាងវត្តមួយទៀតដាក់វត្តពុទ្ធខោសាចាអានឹងដាក់អ្នកប្រាជ្ញដែលមកនឹងកសាងវត្តមួយទៀតឈ្មោះវត្តកែវប្រភ្លើងដាក់កែវប្រភ្លើងកសាងវត្តមួយទៀតឈ្មោះថាវត្តអណាឡោមតម្កល់រួមប្រជុំចាំអណាឡោមអណាឡោមនឹងប្រែថារួមប្រជុំចាំរួមរួមនឹងបល័យថាលោមីបានคลายវត្តថាប្រលោមខ្លះហៅថាវត្តប្រលោមហើយមិនមែនប្រលោមនឹងកន្លែងប្រឡោមកន្លែងបលែងគ្នាដូចមតិអ្នកខ្លះថានោះទេលោមមៈនឹងប្រែថារួមទេរួមប្រជុំចាំស្មើនឹងពាក្យថាអណាឡោមប្រហែលជាយកលំនាំតាមរឿងរ៉ាវនឹងហើយបានជាពញាយាទយើងនឹងកសាងរាជធានីនៅភ្នំពេញក៏កសាងវត្ត5ដាក់ឈ្មោះដូចអញ្ចឹងដែរនឹងមកពីកុំឲ្យភ្លេចរឿងរ៉ាវនឹងបានគេដាក់ឈ្មោះវត្តនឹងតាមនៅភ្នំពេញសប្តាហ៍ថ្ងៃនេះញោមឲ្យស្ដាច់ស្រុកគេឯណោះបាត់កាពីបាត់ប្រពុតនឹងគេតាដើរតាមរររដឹងថាមកនៅស្រុកខ្មែរគេមកសុំយកទៅវិញតែមានរឿងវែងឆ្ងាយបើសំដែងកាត់កាត់ស្ដាច់ខ្មែរយើងឆ្លាតបងហើយកុំបាច់ភ័យអីណាចាំខ្ញុំព្រះអង្គហែយកទៅថ្វាយឲ្យសុំនឹងកិត្តិយសព្រះអង្គយាងទៅវិញចុះចាំហែយកទៅដល់ទៅពេលអញ្ចឹងគេទៅវិញបាត់ទៅសុំពញាថា7ថ្ងៃ7ថ្ងៃទៀតនឹងហែយកទៅដើម្បីអីដើម្បីចម្លងបីដកទុកអញ្ចឹងប្រជុំអ្នកប្រាជ្ញស្រុកខ្មែរមកយើងចម្លងបីដកទុកចម្លងហើយចែកចាយគ្រប់វត្តគ្រប់អារាមទៅជាសត្រាស្លឹករឹតសត្រាស្លឹកត្នោតខ្លះដាក់ថ្មខ្លះដាក់លើក្រាំងមាសក្រាំងប្រាក់ខ្លះដាក់លើស្បែកសត្វរហូតមកដល់សម័យសម្ដេចព្រះនរោត្តមសម្ដេចស៊ីសវត្តនិងសម្ដេចព្រះសីហនុនេះនាំគ្នាប្រមូលបត្រៃបិដកនឹងបកប្រែឡើងបោះពុំជាកាពីនេះបោះទឹមបានមកក្បាលល្បីដល់បារាំងបារាំងមកសុំធ្វើបន់ឆ្លងមុនគេនោះល្បីដល់ពិភពលោកគេថាយីខ្មែរនឹងក៏អស្ចារ្យម្លេះប្រទេសអីតូចញាប់នឹងនៅឯណាផងហ៊ានប្រែបត្រៃបិដកមុនគេខ្មែរយើងប្រែចប់មុនគេលើពិភពលោកដាក់មកខាងបាលីមកខាងភាសាខ្លួនយកបីដកអឺរ៉ុបយកបីដកសេហលៈយកបីដកសៀមយកមកផ្ទៀងមើលខុសតាណាដាក់លេខយោងចំណាំឲ្យមើលទៀតអញ្ចឹងខ្មែរយើងមានមោទនៈធ្វើចប់មុនគេហើយប្រែបីដកជាភាសាចិនឲ្យចិនបានទៀតផងនោះហើយអញ្ចឹងខ្មែរយើងមានមោទនៈធ្វើបីដកនឹងចប់មុនគេអញ្ចឹងបីដកនឹងមកតាមចៃដន្យអញ្ចឹងពុទ្ធរូបនេះដល់ទៅពេលប្រែប្រួលចឡើងចឡើងយករាជធានីមកដាក់នៅភ្នំពេញហ្នឹងកសាងពវាំងជួននេះកសាងណែសម្ដេចណែអកញ៉ាមកអកញ៉ាមករចនាប្លង់វាំងយើងសពថ្ងៃហ្នឹងទៅក៏បានរចនាធ្វើជាពហិមួយឈ្មោះថាព្រះវិហារបកែវមរកតយកព្រះហ្នឹងតម្កល់នៅសពថ្ងៃគឺបកែវមរកតពណ៌សដែកបាយហ្នឹងហើយណាញោមណាតាំងពីជំនាន់នោះមកហើយអញ្ចឹងយើងឃើញថាពុទ្ធរូបចូលស្រុកខ្មែរមកដោយចៃដន្យអញ្ចឹងក៏មានហើយតាមសាលាចរិតយើងនៅវោកាញ់ខាងកម្ពុជាក្រោមណាញោមណាអាហ្នឹងមានចូលមកតាំងពីសតវត្សពុទ្ធសតវត្សទី3គឺពុទ្ធសករាជ309ឆ្នាំតាមអ្នកជំនួញដាក់តាមសពៅមកគោរពបូជាក៏មានពុទ្ធរូបឥឡូវបានជាយើងនាំគ្នាធ្វើតតមករហូតសពថ្ងៃហ្នឹងហើយអញ្ចឹងអានិសង្ឃអ្នកកសាងពុទ្ធរូបនេះច្រើនណាញោមពុទ្ធប្រសូតផងបើសិនជាសំដែងវែកមួយម្ដងមួយម្ដងឃើញតែច្រើនណាស់ហើយដោយឡែកមួយទៀតយើងឃើញរូបចម្លែកក្នុងទីនេះឃើញមានកសាងរូបបកោបកែវរូបបកោបកែវគេកសាងធ្វើអីញោមរូបព្រះគោព្រះកែវគេកសាងដើម្បីរំលឹកខ្មែរឲ្យចេះថែព្រលឹងខ្លួនកុំឲ្យធ្វើប្រហែសឲ្យយើងរំលឹកដល់រឿងនិទានមួយដែលជាប់ពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ត្រគឺប្រវត្តិជូរចត់ដែលយើងលោភលន់ចង់បានលុយកាក់ពេកធ្វើឲ្យបែកបាក់បាត់ទ្រព្យសម្បត្តិខ្លួនណាញោមណាអញ្ចឹងរឿងបកោបកែវនេះបើជារឿងនិទានវាកើតឡើងក្នុងសម័យលង្វែកបើជារឿងនិពន្ធនិពន្ធចំនួនក្រោយមកប្រហែលជាចំនួនបោកញ៉ាឃ្លាំងនងប៉ុន្តែបើយើងគិតពីរូបបកោបកែវដែលគេបានធ្វើតាមប្រាសាទក៏មានដែរដូចជាប្រាសាទបទីស្រីប្រាសាទលើភ្នំបខែងអីមានតែញោមមានរូបគោអញ្ចឹងបើយើងគិតពីរឿងរ៉ាវធ្វើត្រឹមថាបែកបាក់បទីលង្វែកមកពីរូបគោសម្រាប់ជាកាពីហ្នឹងក៏វាមិនអញ្ចឹងហើយប៉ុន្តែរូបគោនេះត្រូវគេគោរពបូជាតាំងពីដើមមកម្លេះអញ្ចឹងញោមញាតិពុទ្ធបរិស័ទដោយសំអាងឃើញរូបសំណាក់នៅតាមប្រាសាទប៉ុន្តែគេធ្វើនឹងរំលឹកថាពីដើមរូបគោនឹងជាឃ្លាំងផ្ទុកមរតកវប្បធម៌ឯកសារច្បាប់ខ្មែរយើងមានពងសាវតាមានសត្រាមានកពីមានដីកាអីក្បួនយុទ្ធក្បួនច្បាំងនៅនឹងទាំងអស់ប៉ុន្តែយើងធ្វើប្រហែសឲ្យសត្រូវលួចយកបាត់ ដោយសារអីដោយសារលោភលន់ចង់បានទ្រព្យសម្បត្តិរឿងនេះបើយើងនិយាយពីប្រវត្តិសាស្ត្រនៅលង្វែកប្រទាយលង្វែកដាំដើមឫស្សីព័ទ្ធជុំវិញក្នុងនោះមានគោសម្រិតជាឃ្លាំងផ្ទុកឯកសារសត្រូវស៊ើបដឹងថាមានឫស្សីអ្នកការពារយកអាប្រាក់ដួងហ្នឹងមកព្រាចជុំវិញហ្នឹងព្រាចក្នុងព្រៃអាស័យខ្មែរយើងឯនេះវាគិតតែចង់បានប្រាក់មានតែគិតតែរឿងបាត់បង់អីណាញោមណាអញ្ចឹងលើកឡើងអញ្ចឹងបន្តិចទៅចុះនាំគ្នាទៅកាប់ទៅឆ្កាអាស័យហ្នឹងឲ្យអស់ដើម្បីរើសប្រាក់ដួងដល់តែរើសអស់ទៅសត្រូវគេឃើញស្រឡះលើកមកដដើមយកបង្ហើយទៅអីចឹងបានឲ្យយើងនឹងនឹកឃើញប្រវត្តិជូចតហ្នឹងកុំឲ្យលោភលន់ចង់បានភ្លេចព្រលឹងជាតិរហូតដល់ហ៊ានយកព្រះទៅលក់រហូតដល់ហ៊ានយកអ្នកតាទៅលក់យករូបចម្លាក់របស់ខ្មែរជាព្រលឹងជាតិគេដូនតាខំឆ្លាក់ខំដាប់ទុកជាប្រសល់ជាគេមកឲ្យយើងហើយស្រាប់តែយើងយកទៅលក់ណែរបស់ទាំងហ្នឹងណាថ្លៃជាងមាសជាងពេជ្រណាញោមអាត្មាថាហ៊ានថាថ្លៃជាងមាសគិតប្រាសាទអង្គរមួយដុំថ្មអង្គរមួយដុំថ្លៃជាងមាសពីព្រោះអីបើមាសម្ដុំនឹងលក់ចាយទៅអស់ប៉ុន្តែអង្គរម្ដុំនេះបានលុយរាល់ថ្ងៃបានលុយរាល់ឆ្នាំនេះមាសលក់មាសហ្នឹងលក់ទៅហើយទៅគេឲ្យលុយមកគេយកទៅបាត់ឯអង្គរនេះគ្រាន់តែបង្ហាញគេឲ្យមើលទេមិនដឹងប្រហែលឆ្នាំតទៅមុខទៀតនោះបើយើងចេះថែអញ្ចឹងឃើញថាដូនតាយើងឆ្លាតណាស់គាត់បង្កើតទ្រព្យសម្បត្តិទុកឲ្យយើងមួយដោយឲ្យដោះលុយរហូតនៅនឹងយើងថែអាសាទៅលុយចូលរហូតផ្នែកខាងសេដ្ឋកិច្ចផ្នែកខាងទេសចរខ្ញុំឃើញដែរលុយចូលរហូតមករហូតដូចរបស់ទឹកកើតនៅអង្គរអញ្ចឹងអញ្ចឹងវាថ្លៃជាងលុយជាងមាសបើយើងគិតតាំងពីដើមមកឥឡូវចេះតែលុយចូលបោកលុយនឹងទៅពនុកទៅអាចថាធំខ្ពស់ជាងអង្គរវត្តផងក៏សឹងបានដែរអីចឹងញោមញាតិពុទ្ធបរិស័ទព្រលឹងជាតិយើងទុកទៅវាមានប្រយោជន៍អញ្ចឹងគេមកមើលគេមកទស្សនាហើយបើយើងចេះតែបេះបន្តិចកាច់នេះយកទៅលក់បាត់បន្តិចកាច់នេះទៅលក់បាត់យូរវាអស់ព្រលឹងជាតិខ្មែរទៅយកទៅដាក់នៅកន្លែងគេគេថាអាហ្នឹងជារបស់គេដែនដីគេទៀតវទៅទៀតអីចឹងតំណឹងឲ្យរំលឹកខ្មែរយើងឲ្យចេះស្រឡាញ់ការពារថែអាសាមរតកខ្លួនណាញោមណាប្រពៃណីខ្មែរមានស្រីស្លៀកពាក់អាម៉េចសុំបែបស្រីប្រុសស្លៀកពាក់អាម៉េចប្រុសនិយាយស្ដីអាម៉េចស្រីនិយាយស្ដីអាម៉េចធ្វើម៉េចអញ្ចឹងគេនៅឯបរទេសណាគេស្គាល់ថាខ្មែរដោយសារអីដោយសារគេឃើញអូគាត់នេះមានសូត្រធម៌មានស្មូតចេះជំរាបសួរចេះសាពះអូនឹងខ្មែរចេះស្មូតចេះអីនឹងខ្មែរនឹងគេចំណាំអញ្ចឹងតាហើយដល់តែពេលយើងឲ្យបាត់វប្បធម៌យើងទៅគេមើលលែងដឹងខ្មែរមិនដឹងខ្មែរកុំដឹងភ្នងកុំដឹងចាមកុំដឹងចិនកុំដឹងដែរហើយអញ្ចឹងជនជាតិគេញោមកលេចមើលកលេចឃើញជ្វាស្គាល់ភ្លាមកលេចឃើញចាមស្គាល់ភ្លាមកលេចឃើញវៀតណាមស្គាល់ភ្លាមគេថែអាសាមរតកវប្បធម៌របស់គេហើយឯខ្មែរយើងជួនកាលលះបង់ចោលអត់គិតថែអាសាមរតកព្រលឹងជាតិយើងអញ្ចឹងយើងមានសបកខ្លួនបាត់ព្រលឹងមិនដឹងមនុស្សអីទេណាញោមហើយខ្លួនខ្មែរត្រូវតែមានព្រលឹងខ្មែរកុំឲ្យខ្លួនខ្មែរយកព្រលឹងគេមកដាក់ខ្លួនអញ្ចឹងរូបកោបកែនឹងរំលឹកដល់ខ្មែរទាំងអស់ឲ្យមកមើលទស្សនាហើយពិចារណាអញ្ចឹងថែអាសាទាំងអស់គ្នាវាសមនឹងមានរឿងដែលវាកើតឡើងផងរឿងហ្នឹងថាកើតនៅខេត្តព្រៃវែងយើងក៏មានដែរនៅខាងពូរៀងនេះស្រុកពីកំពង់លាវនេះមានកន្លែងមួយមានដើមឈើធំធំគេថាកន្លែងហ្នឹងកន្លែងបកោបកែវដែររឿងខ្លះទៅជារឿងប្រឌិតនិទានកើតឡើងមកហ្នឹងប៉ុន្តែជារឿងព្រេងដែលជាប់ឲ្យយើងហ្នឹងជាប់តាមប្រវត្តិសាស្ត្រឲ្យយើងហ្នឹងរំលឹកក្នុងចិត្តកុំឲ្យភ្លេចរឿងបកោបកែវនឹងមានសេចក្តីថាតាយាយពីរនាក់នឹងនៅក្នុងព្រៃជាយដាច់ពីគេផ្ទះគាត់នឹងស្រាប់តែខាងប្រពន្ធគាត់នឹងមានផ្ទៃពោះប្តីទៅរកគ្រូទាយដល់ទៅគេថាអើមានកូនមួយកូននឹងល្អណាស់ជាអ្នកមានបុណ្យប៉ុន្តែប្រយ័ត្នតមបំផុតផ្ដាផ្លែស្វាយខ្ចីកុំឲ្យហូបឲ្យសោះតែហូបនឹងមានគ្រោះកាចដល់ប្រពន្ធវាឃ្លានស្វាយខ្ចីមែនប្តីនឹងចេះតែបជាបកិច្ចហើយអញទៅព្រៃទៅបាត់ទៅល្ងាចកុំឲ្យរកឲ្យប្រពន្ធខ្លាចគ្រោះថ្នាក់ស្អែកឡើងទៅទៀតស្អែកឡើងទៅទៀតថាអញទៅរកតពួកប្រពន្ធនេះឃ្លាននឹងងើយមើលឃើញអាផ្លែស្វាយមួយនៅចុងមែកហ្នឹងវាឃ្លានពេកចាំប្តីបាត់ឃើញមកឡើងទៅបេះអាប្តីទៅព្រៃទៅអត់បាយផងអត់បាយទៅព្រៃហ្នឹងសងំថាកុំឲ្យប្រពន្ធហូបខ្លាចគ្រោះថ្នាក់ឡើងទៅក៏វាធ្លាក់មកបែកអាពោះហ្នឹងចេញកូនគោចេញបោលវឹងមកអញ្ចឹងទៅឲ្យប្តីហ្នឹងនៅសងំដល់ល្ងាចមកដល់ផ្ទះតែបើឃើញគោបោលកាត់មុខស្អាតម្លេះតាមមើលកូនគោបោលវឹងមកដល់ក្រោមដើមស្វាយរត់តាមគោហ្នឹងកាន់អាកវិតកចែតមួយហ្នឹងមកដល់ឃើញគោហ្នឹងនៅក្បែរពោះហ្នឹងក៏មើលទៅដឹងថាមានប៉កែវនៅនឹងមួយទៀតមានកូនប្រុសមួយទៀតយកកវិតហ្នឹងវះបានកូនហ្នឹងមកកូនហ្នឹងយំអូយំក្តែងក្តែងលើកអា3កូនហ្នឹងកូនគោបោលតាមទៅដល់ដាក់លើផ្ទះដាក់ទៅកូនហ្នឹងយំយំកដាលអាទិត្យហើយមិនបាត់យំសោះណាញោមណាបានជាពាក្យក្នុងសត្រាដែលអាត្មាធ្លាប់អានមកភ្លេចអស់ទៅបើនៅចាំច្រើនសូត្រឲ្យតាតាស្ដាប់ប៉ុន្តែភ្លេចអស់ទៅពាក្យគេថាអីចេះគេថាណាខ្មោចក៏ចោលក្រោមដើមស្វាយខ្លួនក៏អត់បាយសែនចំបែងណាកូនក៏យំស្រែកក្តែងក្តែងម្នាក់ឯងហៅសែនលំបាកក្រៃអត់បាយតាំងពីព្រឹកមកដល់ល្ងាចមកដល់ប្រទះខ្មោចស្លាប់ទៀតអត់បាយទៀតអាកូនក៏យំអាខ្មោចក៏ចោលឲ្យម្នាក់ឯងក្នុងព្រៃពិបាកណាស់ស្រាប់តែនឹកឃើញយកទឹកមកបតក់មាត់កូនបតក់ទៅបាត់យំបាត់យំមិនបាច់គិតរឿងបាយរឿងទឹកទេ ទៅ3ខ្មោចម្ដាយទៅកប់សិនកប់ហើយលួងកូនតែកូនឯងកុំយំចាំតែព្រឹកឪនឹងជួយទៅដើរសុំដោះគេឲ្យបើក៏លុះភ្លឺថ្ងៃរះស្រឡះវងលើកកូនឡើងផ្ចង់ធ្នមបំបីចរចេញយាត្រែភូមិក្មីក្រែងគេប្រណីឲ្យបើម្ដងលោកក៏បណ្ដើកូនគោទៅព្រះកៅប្រុសពៅ3ត្រកងទៅដល់ផ្ទះញាតផងមើលបែបទំនងមានកូនខ្ចីក៏លឹកជង្គង់នៅមុខផ្ទះលើកដៃសំពះលើសេរសីលោកឲ្យសូមលោកប្រោសប្រណីសូមដោះម្ចាស់ថ្លៃឲ្យកូនបើអ្នកស្រុកប្រុសស្រីឈរមើលលាន់គាត់ស្លាប់ប្រពន្ធឬមិនទៅបានជាដើរសុំដោះគេឲ្យកូនបើក៏សាកសួរទៅឪវាថាប្រាប់តាមដំណើរទំនងអញ្ចឹងទៅគេថាអូមនុស្សកាកណីមនុស្សចង្រៃគោមួយមនុស្សមួយមិនចេះខ្មាស់បើអញ្ចឹងដេញចេញពីស្រុកយើងអាខ្លះថាវើយមើលគោនោះធាត់តលុនឆ្អឹងវាទុនគួរឲ្យឆ្ងាញ់បើអញ្ចឹងកុំឲ្យខាតវាយវាយកមកហើយដល់អញ្ចឹងទៅក៏នាំគ្នាលើកគ្នាទៅវាយយកគោនឹងមកស៊ីអាហ្នឹងខ្មែរយើងដល់តែដេញទៅគោនឹងនាំគ្នារត់ជំលះទាំងឪពុកទាំងកូនរត់ភៀសខ្លួនពួននៅក្នុងព្រៃមានរឿងវែងឆ្ងាយក្នុងព្រៃឃើញក្មេងគោក្មេងកបីគេចាំគោចាំកបីគេលេងសប្បាយឯងទៅលេងគេគេវាយគេធ្វើបាបហេតុតែគ្មានអ្នកលេងជាមួយចង់ទៅលេងគេគេវាយគេធ្វើបាបពេលឃើញគេហូបបាយឯងឃ្លានបាយពេកទៅអង្គុយពីក្រោយខ្នងគេកេះគេម្ដងម្ដងគេថាអង្គុយពីក្រោយខ្នងកេះគេម្ដងម្ដងក្រែងគេហៅគេមិនហៅទៀតគេហូបបាយអស់គេលាងដៃលាងអីនៅជ្រុះមកគ្រាប់មកគ្រាប់ទៅរើសអានឹងហូបគេជន់កំទេចចោលអស់ទៀតគេថាមនុស្សចង្រៃដល់អញ្ចឹងទៅយំគោនឹងជាបងនឹងអាណិតឃើញតែប្អូនយំឃ្លានបាយក៏បានរើចេញពីក្នុងពោះមកបានសិតតែចានទឹកមានចានមាសពេជ្រមានបាយឡើងធំក៏អូបឈ្ងុយក្មេងគោរត់ព្រូមកមើលសុំហូបបកៅមិនឲ្យហូបទេហូបតែម្នាក់ឯងហូបហើយទៅក៏លេបចាននឹងចូលក្នុងពោះវិញអាក្មេងគោក្មេងកបីទៅដល់ផ្ទះប្រាប់ម៉ែឪវាឮថាគោរើមកចេញមាសពេជ្រចានពេងកែវសិតតែមាសពេជ្រយកគោពីរបីមកវះមើលកុំឲ្យទៅឃើញដល់អញ្ចឹងទៅញោមមកគេទៅតាមចាប់អង្គមគៀនរហូតដល់បរទេសមកតាមចាប់យកទៅបាត់ទៅអញ្ចឹងរឿងរ៉ាវហ្នឹងជារឿងប្រឌិតនិទានឡើងនៅក្នុងអក្សរសាស្ត្រខ្មែរដើម្បីរំលឹកស្មារតីខ្មែរយើងថាឲ្យចេះថែអាសាសម្បត្តិបេតិកភណ្ឌក្នុងស្រុកយើងណាញោមណាហើយបើទៅដល់កន្លែងណាបកោបកែវជាតំណាងកពីក្បួនដីការបស់យើងហើយដូចជាខ្មែរយើងមានហៅខុសមួយម៉ាត់អាត្មាឮចេះតែអន់ចិត្តដែរគាត់ហៅតែភ្លេងសៀមហើយដល់ភ្លេងសៀមហើយអាត្មានឹកឃើញទៅចុះបោះខ្មែរឯងឈ្មោះតែភ្លេងពិនពៀតមិនក៏មិនហៅថាតែភ្លេងសៀមមកយើងខ្មែរមិនទៅចាក់ភ្លេងសៀមតែយើងមិនទៅថតអាពួកសៀមលេងតែមកតាមពិតភ្លេងខ្មែរខ្ញុំហៅភ្លេងពិនពៀតហើយអញ្ចឹងបានតែមានរូបកោបកែវនេះឡើងខ្ញុំរឿងរ៉ាវមានវែងឆ្ងាយប៉ុន្តែសំដែងប៉ុណ្ណេះចុះវវយាយតាកាន់តែធុញទៅធុញទៅហើយឯងលោកមកពីណាមិនដែលឃើញមុខផងមកម្ដងទេឲ្យរៀងហ្មងបើអញ្ចឹងពុទ្ធបរិស័ទអានិសង្សកសាងពុទ្ធរូបបន្តិចទៅចុះអានិសង្សកសាងពុទ្ធរូបគេថាពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនណាំងណានាបូជាពុទ្ធច្រើនមានដេជះច្រើនណានាបូជាពធមានបញ្ញាណានាបូជាប្រសងមានទ្រព្យធនស្អីទៅដេជះបូជាពុទ្ធមានដេជះដេជះមានសីលដេជះគុណដេជះបញ្ញដេជះបញ្ញាដេជះជាដើមហ្នឹងណាដេជះហ្នឹងគឺការខ្លាំងបកែការខ្លាំងបកែដែលមនុស្សបានហ្នឹងញោមចំណាំមើលប៉ុណ្ណេះមនុស្សមៀតប្រប៉ិនយើងឯងប៉ុន្តែគេឲ្យតំណឹងថាគេមកសម្ភូតពហិបចុះសីមាវត្តយើងហ្នឹងគេហៅថាវត្តកោះសំពៅវត្តឯកសថារាមគ្រាន់តែថាអាទិត្យក្រោយគេមកយើងរៀបទាហានរៀបប៉ូលីសចាំរួចស្រេចបោះសមាតាអាចគោមទុកផងស្រាប់ដល់ថ្ងៃគេមកចុះមកមនុស្សប្រប៉ិនតែយើងដែរហើយមិនក៏គេយាមកាមហែហោមខ្លាំងម៉េះមកពីអីមកពីគេមានដេជះហើយចឹងដេជះអ្នកចាត់ចែងកម្មងសតិវិភជតិយតិតੰហេណបនិតតាយៈពេលស្លាប់ទៅដេជះវាចាត់ចែងយ៉ាងម៉េចអោះយាយនេះដាំពូជខោអាវស្លៀកឲ្យកើតមានខោអាវស្លៀកហើយយាយនេះមិនដែលដាំពូជខោអាវស្លៀកទេតែកើតអាសត្វមិនចេះស្លៀកពាក់ខោអាវមានគោក្របីឆ្កែឆ្មាកើតមកមួយជាតិនឹងមិនចេះស្លៀកពាក់ខោអាវតែហ្មងហាពីណាធ្វើពូជបាយហ៎យាយនេះមានពូជបាយកើតមកចេះហូបបាយទៀតហើយពីណាបានដាំពូជបាយគេរុញទៅហូបស្មៅខ្លះហូបតកៅខ្លះហូបឆ្អឹងមានប៉ុនអញ្ចឹងមកមួយដែរប៉ុន្តែយកកតុយមួយមកអត់មានរកស្ដាប់ធម៌ស្ដាប់អាចាំមើលឲ្យបានឆ្អឹងម្ដុំពំទៅអាហ្នឹងមកពីគ្នាវាអត់មានពូជបាយខ្លួនឯងហើយអ្នកណាដាំពូជផ្ទះកសាងសនាធនៈកើតមកមានផ្ទះធំទំនំខ្ពស់អ្នកណាបានដាំពូជកើតដោយសារគេខ្លះកើតក្រុមពូកច្បើងខ្លះកើតក្រុមចក្រានមកពនុកនៅក្នុងគេចង5ថ្ងៃនៅ5ថ្ងៃគេចង5ភ្លៀងនៅ5ភ្លៀងធ្វើម៉េចឯងអត់មានផ្ទះកើតដោយសារគេហើយអ្នកណាដាំពូជឃ្លានអភេទជ្ជៈកើតឡើងមកវាមិនសូវមានរោគាអ្នកណាដាំពូជដេជះកសាងព្រះណែឯងកសាងមកហើយបានមេភូមិអញ្ចឹងទៅហើយខ្ញុំមិននេះច្រើនជាងណែឯងខ្ញុំនេះមេឃុំដេជះវាចាត់ទៀតអូនៅនោះបានច្រើននឹងទៀតនៅនោះមេស្រុកហើយឯនេះបានលើនឹងទៀតឯនេះមេខេត ហើយនោះឡើងដល់រដ្ឋមន្ត្រីហេខ្ញុំនេះខ្លាំងជាងណែឯងនាយករដ្ឋមន្ត្រីហេខ្ញុំនេះធំជាងគេស្ដេចផែនដីបានជាមនុស្សប្រប៉ិនគ្នានឹងប៉ុន្តែគេរៀបតំណែងខុសគ្នាតំណែងនឹងកើតមកពីដេជះដេជះនឹងកើតមកពីការកសាងពុទ្ធរូបនឹងហើយណាញោមអញ្ចឹងបានជាយើងឃើញដេជះធំខុសគ្នាទៅមេភូមិទៅជាងមេឃុំមេឃុំទៅជាងមេស្រុកមេស្រុកទៅជាងមេខេត្តបន្តគ្នានឹងដេជះវាចាត់ចែងតាមនឹងហើយចឹងបានយើងមើលពីកុណាលៈកូនស្ដេចធម្មមាសោកកើតឡើងជាកូនស្ដេចមានរូបឆោមលោមពណ៌ស្អាតណាស់អើរឿងតទៅមុខគាត់នឹងមានអកុសលវិបាកប៉ុន្តែមិនសំដែងទេសំដែងពីកើតជាតកូលស្ដេចមានរូបឆោមលោមពណ៌ស្អាតមកពីអីថាមកពីកសាងព្រះពីជាតិមុនស្ដេចជាតិមុននោះវាយចេតីគេចោលស្ដេចឯនេះស្ដាយណាស់ណែណែណែបរោះនេះស្ដាយណាស់ទៅថ្វាយអង្គមស្ដេចព្រោះចេតីនឹងគេបិទមាសបិទពេជ្រហើយនោះគេចង់បានមាសពេជ្រពេកទៅកោះយកមាសពេជ្របង្ហាន់ចេតីគេអាហ្នឹងដូចរំលឹកក្នុងរឿងបកោបកែវមិនអញ្ចឹងហេតុតែចង់បានពេជ្របង្ហាន់ខ្លួនឯងអញ្ចឹងដល់អញ្ចឹងទៅញោមឲ្យបរោះហ្នឹងទៅថ្វាយស្ដេចថាព្រះអង្គឲ្យខ្ញុំព្រះអង្គសូមអនុញ្ញាតជួសជុលវិញស្ដេចថាអះធ្វើអីក៏ធ្វើទៅជួសជុលវិញដល់តែជួសជុលហើយជាវពុទ្ធរូបយកមកដាក់ពុទ្ធរូបនឹងស្អាតទៀតរួចស្រឡាញ់ហ្មងស្រឡាញ់ពុទ្ធរូបនឹងញោមក៏ដែរអានិសង្សប៉ុណ្ណឹងបានកើតមកជាតកូលស្ដេចហ្នឹងមានរូបឆោមលោមពណ៌ស្អាតហើយតកូលខ្ពង់ខ្ពស់ញោមក៏ដែរដេកជះរុញដល់កូនស្ដេចណាហោះនិយាយពីស្ដេចមួយអង្គទៀតឈ្មោះថាប្របាទវត្តតាំងគូលរាជមានម្រាមដៃទឹកគ្រាន់តែកើតមកគោកបីឆ្កែឆ្មាណាកាចកាចគ្រាន់តែយកម្រាមដៃចង្អុលស្លូតដល់ទាំងអស់តម្រៃសេះកាចគ្រាន់តែយកម្រាមដៃចង្អុលស្លូតទាំងអស់ថាមកពីអីមកពីជាតិមុនជាអ្នករកស៊ីចំនួនជួញប្រែតាមប្រទេសបរទេសទៅដល់កដាលព្រៃឃើញរូបចម្លាក់រូបចម្លាក់នឹងឯងស្រាប់តែគេហ្នឹងរូបចម្លាក់ហ្នឹងគេណានាគេវាយបាក់ដៃវាយបាក់ម្រាមដៃព្រះអង្គយកមកស្ដេចណែណែបរោះហ្នឹងចុះមកកាយដីអត់យកមកបាត់បាត់ដាក់ប្រេងល្ងដាក់អីរួចទៅជួលគេឲ្យជួយយាមកាមឈូសឆាយស្មៅដាក់ខ្សាច់អីយាមកាមអញ្ចឹងទៅរួចទៅរកស៊ីចំនួនវិញចេះតែមានបានដល់តែមានបានច្រើនពេលអញ្ចឹងទៅស្រាប់តែស្លាប់ទៅកើតឋានសួគ៌ចុះពីឋានសួគ៌មកវិញកើតជាស្ដេចឈ្មោះប្របាទវត្តតាំងគូលរាជមានម្រាមដៃទឹកហ្នឹងហើយដល់ទៅពេលអញ្ចឹងទៅប្រកែណាស់សត្រូវលើកមកច្បាំងណាញោម101នគរលើកមកច្បាំងអាមាត្យភ័យពេកមកទូលស្ដេចថាចង់លើកតបទៅទប់ស្ដេចថាអាមាត្យកុំភ័យយើងចេញទៅមួយអង្គឯងបានណាលើកម្រាមដៃចង្អុលពួកតបតម្រៃបោលជន់តបសេះតបសេះបោលជន់គ្នាងាប់រដូករណែលអ្នកនៅរស់ប្រមាណរត់មកព្រះអង្គហើយសុំទុកជីវិតព្រះអង្គបានស្ដេចថាអើខ្ញុំមិនធ្វើបាបណែឯងទេណែឯងទៅវិញចុះបណ្ណកាន់សិល5ទាំងអស់គ្នាអញ្ចឹងស្ដេចនឹងឡើងជាស្ដេចមហាចក្រពត្តិមានឫទ្ធិអំណាចដោយសារអីកសាងទៅម្រាមប្រហោះព្រះអង្គផងព្រោះតម្រាំយើងលេងទាំងម្រាមប្រហោះផងទាំងម្រាមជើងផងនេះដេកជាអនុភាពប៉ុណ្ណាទៅណាញោមបុណ្យច្រើនប៉ុណ្ណាអានិសង្សច្រើនណាគេមកថ្វាយអង្គមរាល់ថ្ងៃយើងអ្នកម្ចាស់ព្រះបានបុណ្យរាល់ថ្ងៃដែរឲ្យតែត្រេកអរណាញោមពពុទ្ធយើងនេះដែលកើតឡើងមកព្រះអង្គមានឈរពណ៌រាំងសីរស្មីពណ៌មាសភ្លឺពីបកាយរហូតហ្នឹងមកព្យាមជុំវិញខ្លួនភ្លឺជានិច្ចមកពីអីដែលយើងសូត្រថាព្រះអង្គមានរស្មីពណ៌មាសហ្នឹងមកពីព្រះអង្គកសាងរូបព្រះដែរកសាងវិជាតិមុនធ្លាប់បានកសាងរូបព្រះបិទមាសហើយបិទមាសហ្នឹងរហូតដល់ខ្វះមាសអាសាច់ខ្លួនឯងឲ្យព្រះអិនជួយបំលែងធ្វើជាមាសបិទឲ្យទៀតនឹងហើយបានជាព្រះអង្គហ្នឹងកើតឡើងមានឈរពណ៌រាំងសីពលឺដូចមាសចឹងឯងហើយចឹងអានិសង្សមានច្រើនណាស់ញោមហើយប៉ុន្តែមិនអីទេស្អែកនៅមានធម៌កទឹកតទៀតដែរសំដែងប៉ុណ្ណឹងបានណាចឹងញោមញាតិជាពុទ្ធបរិស័ទបុណ្យអានិសង្សបានទាំងអស់គ្នាបានមួយផ្នែកប្រគុណម្ចាស់អ្នកនៅនឹងជួយអនុគ្រោះសន្តោសប្រោសបណីកន្លែងទឹកដីសម្រាប់កសាងក៏បានបុណ្យលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទជួយខ្នះខ្នែងក៏បានបុណ្យអ្នកមកជួយតបជួយសែងជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពែងចិត្តបន្លែផ្លែឈើអ្នកដាំអ្នកស្លអ្នកស្លុកអ្នកថែមប្រហុកអ្នកថែមអំបិលអ្នកថែមប៊ីចេងទាំងចាស់ទាំងក្មេងជាវិយាវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសងក៏បានបុណ្យអ្នកមកចូលចាប់អ្នកផលអង្គមួយចានលុយ100រៀលមកកាក់មួយសេនបាយមួយវែកសណ្ដែកមួយគួរស្លាមួយចំណិតមួយលូមួយស្លឹកទឹកមួយត្រឡោកទៅផ្ទះវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីក៏បានបុណ្យលោកយាយលោកតាចេះរៀបគ្រឿងសក្ការៈអនុសក្ការៈមានទានធូបផ្កាភ្ញីសពបែបយ៉ាងប្រាថ្នាយ៉ាងណាក៏នឹងសម្រេចយ៉ាងនោះឯម្ចាស់ទានប្រធានបុណ្យគឺជាមេដែលបានបុណ្យធំណាបើអញ្ចឹងទេបុណ្យកុសលទាំងអស់នឹងលើកចែកចាយផ្សាយជូនដល់បុព្វការីជនខ្មោចមុនខ្មោចក្រោយ100ជន1000តម្រួតតាទួតយាយទួតតាលាយាយលាឲ្យគាត់ហៅគ្នាប្រមូលគ្នាមកទទួលកុសលផលបុណ្យដែលយើងបានធ្វើអានេះតាំងជីដូនជីតាម៉ាកុងចឹកចែសោហៀរបស់អ្នកម្ចាស់ទានផងតាំងជីដូនជីតាម៉ាកុងខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួររបស់ពុទ្ធបរិស័ទមកចូលរួមនឹងផងដែរឲ្យគាត់បានទទួលអត្ថមនុញ្ញផលសោយសម្បត្តិទឹកឲ្យពរសពសាទុកាជ័យដល់កូនចៅទាំងប្រុសទាំងស្រីរត់ទទួលទានចេះតែមានចេះតែបានកុំឲ្យស្គាល់ក្រលំបាកតោកយ៉ាវេទនាកំព្រាកំសត់ព្រាត់ប្រាសនិរាសចាក់ចោលបងប្អូនកូនប្រពន្ធប្តីសីគ្រោះទូរភឹកទឹកចំនួនសង្គ្រាមចម្បាំងរាំងជលឡើយទៅទីកន្លែងណាទេវតាថែអាសាការពារជានិច្ចចាប់ពីនេះតទៅមុខកុំឲ្យ ឲ្យវិលកំណើតទៅនរកទៅប្រែតទៅដេរឆានទៅអសុរកាយឬក៏កើតជាមនុស្សខ្វាក់ខ្វិនខ្វងថ្លង់កវីវវក់ឈួតពីកាយពីរាឡើយហើយចឹងហើយលែងល្ងិតលែងល្ងងហើយសូមឲ្យមានបញ្ញាភ្លឺថ្លារាល់រជាតិផុតពីនេះទៅឆាប់ផុតទុកផុតភ័យទាំងអស់គ្នាណាញោមណាប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដោយគោលបំណងការថ្លាថ្លែងសម្ដែងប៉ុណ្ណេះថ្លេះប៉ុណ្ណឹងសូមល្មមនឹងបញ្ចប់ចង់ដឹងរឿងរ៉ាវយ៉ាងណាចាំរងចាំស្ដាប់ធម្មកថាថ្ងៃស្អែកទៀតការសម្ដែងក្នុងយប់នេះសន្មតថាបញ្ចប់អេវ៉ា។